សម្រាប់បងប្អូនដែលកំពុងតែបារម្ភណាថាទីផ្សារមាសអាចមានបញ្ហាបើយើងមើលនិន្នាការធំរបស់ពិភពលោកដែលកំពុងតែកើតមានហើយនិន្នាការដែលកំពុងតែធ្វើគឺមាសកំពុងតែដើរតួថ្មីនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុដោយដែលផ្លប់ដៃជំរាបជូនបងប្អូនដែលយើងឃើញតម្លៃមាសធ្លាក់កំហុកខ្លាំងមកពីការដកសាច់ប្រាក់ពីអ្នកជួញដូរធំទី1ទី2គឺតើតើជាមួយនឹងការរដ្ឋបិទទៅលើការជួញដូរនៅក្នុងប្រព័ន្ធ Forex ការដកសាច់ប្រាក់ចេញពី Forex វាធ្វើឲ្យតម្លៃមាសធ្លាក់ចុះតែតម្លៃមាសដែលបងប្អូនឃើញគឺជាភាពរឹងមាំនិងជាមាសដែលមានសុខភាពល្អដោយដែលអ្នកសេដ្ឋវិទូទៀតជាទូទៅតែងតែលើកឡើងហើយតែងតែនិយាយបែងអាមេរិកក៏ជឿថាមាសអាចរុញចុះនៅក្នុងតម្លៃ$4,000នៅក្នុងអោនហើយវាអាចនឹងបន្តទៅតម្លៃមួយដែលធ្លាក់ខ្លាំងគឺ$3,700ឬក៏$3,600ហេតុអីក៏បែងអាមេរិកក៏មានអារម្មណ៍បែបនេះជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី20ខែ7ឆ្នាំ2026តម្លៃមាសអន្តរជាតិនៅក្នុងម៉ោងពេលបច្ចុប្បន្នស្ថិតនៅក្នុងតម្លៃ$485នៅក្នុងមួយជីម៉ោងនៅក្នុងពេលនេះឬក៏ដើមសប្តាហ៍នៅក្នុងអាទិត្យនេះទំនងដូចជាការព្យាករណ៍ទុករបស់ Wall Street នៅក្នុងសប្តាហ៍ដែលទូទាយថាតម្លៃរបស់មាសនឹងធ្លាក់ចុះឬក៏ស្ថិតនៅក្នុង sideways ច្រើនជាងហើយអ្វីដែលយើងកំពុងតែឃើញតាមរយៈការផ្សាយចេញរបស់ Fox News ពីម្សិលមិញតើតើជាមួយនឹងសំណើរបស់លោក Donald Trump ដែលចង់បញ្ចូលអ៊ីរ៉ង់ចូលទៅក្នុងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដោយប្រទេសរុស្ស៊ីបន្ទាប់ពីសមាជិកយោធារបស់សហរដ្ឋអាមេរិកត្រូវបានវាយប្រហារហើយនឹងសម្លាប់ដោយការបាញ់មីស៊ីលប៉ាឡេស្ទិករបស់ប្រទេសអ៊ីរ៉ង់យើងរាប់ទុកថាវាគឺជាសញ្ញានៃរលកធាតុអាកាសមួយទៀតបន្ថែមទៅលើបញ្ហាសេដ្ឋកិច្ចដែលកំពុងតែទទួលមានហើយរលកធាតុអាកាសនេះនឹងទាញទម្លាក់សេដ្ឋកិច្ចរបស់សកលរូបរងជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកផងដែរមុនចូលទៅដល់រឿងរ៉ាវទាំងអស់នេះយើងសង្ខេបតែទៅជាមួយនឹងតម្លៃមានបន្តិចហើយនឹងជំរាបជូនតែទៅជាមួយនឹងតម្លៃរបស់ support និង resistance របស់តម្លៃមាននៅក្នុងវីដេអូដោយថ្ងៃនេះព្យាយាមសង្ខេបវីដេអូឲ្យបានច្រើនបន្តិចចឹងសម្រាប់តម្លៃមាននៅក្នុងពេលបច្ចុប្បន្នស្ថិតនៅក្នុងតម្លៃ$485នៅក្នុងមួយជីឬក៏$4,856.88 សេននៅក្នុងមួយតម្លឹង$4,856.88 នៅក្នុងមួយតម្លឹងតែទៅជាមួយនឹងអោនគឺ$3,996.50 សេននៅក្នុងមួយអោនធ្លាក់ចុះមកក៏$4,000ទៀតណាជាតម្លៃ critical ដែលបារម្ភថាវាអាចនឹងទៅដល់$3,900ឬក៏ក្រោមនឹងតិចទៀត$3,996.50 សេននៅក្នុងមួយអោនស្មើនឹង$128.49 សេននៅក្នុងមួយក្រាម$128.49 សេននៅក្នុងមួយក្រាមចំណែកគីឡូគឺស្ថិតនៅក្នុងតម្លៃ$128,492.43 សេននៅក្នុង1គីឡូ$128,492.43 សេននៅក្នុង1គីឡូជាហាងឆេងដែលកំពុងតែមានចលនាឬក៏ស្ថិតនៅក្នុងសម្ពាធងាកទៅលើរូបិយប័ណ្ណជំវិញពិភពលោករូបិយប័ណ្ណរូពីរបស់ឥណ្ឌាកំពុងតែប្រឈមធ្លាក់មកក្រោម$97ក្នុង1រូពីដូរបាន$1យើងនឹងឃើញរូបិយប័ណ្ណរបស់បណ្ដាប្រទេសផ្សេងៗទៀតតែទៅជាមួយនឹងការពឹងផ្អែកខ្លាំងទៅលើការនាំចូលប្រេងឬក៏នាំចូលប្រេងឥន្ធនៈពីអារ៉ុនឬក៏អូស្មန်ពីអារ៉ុនហ្នឹងគឺនឹងបន្តធ្លាក់ទៅទៀតអាហ្នឹងគឺជារឿងបន្ថែមទៅទៀតដែលយើងនឹងឃើញប្រាក់ដុល្លារកើនឡើងខ្លាំងណាសម្រាប់តម្លៃនេះនឹងធ្លាក់ចុះបន្តិចហើយប្រាក់ដុល្លារនឹងកើនឡើងទៀតការភ័យបារម្ភអំពីធម្មពលនឹងបន្តទៀតឬក៏បង្កើនការបារម្ភកាន់តែខ្លាំងទៀតសម្រាប់ផ្សារស្តុករបស់សហរដ្ឋអាមេរិកក៏នឹងធ្លាក់ទៀតដែរពីព្រោះការភ័យខ្លាំងយើងរងចាំមើលចលនារបស់ប្រទេសចិនតើចលនារបស់ប្រទេសចិននៅតែបន្តកាត់បន្ថយការនាំចូលប្រេងឬក៏នឹងប្រែប្រួលមកវិញពីព្រោះប្រសិនបើចិនមានចលនាក្នុងការបន្ថែមទៅលើការនាំចូលប្រេងបន្ទាប់ពីការកាត់បន្ថយ5លានបារ៉ែលនៅក្នុងមួយថ្ងៃដែលប្រេងចិននាំចូលជាទូមធ្យមគឺ11លានបារ៉ែលនៅក្នុងមួយថ្ងៃអញ្ចឹងចិត្តកាត់អស់ 45% ទប់ស្កាត់អំពីការឡើងថ្លៃនៃទំនិញរបស់ខ្លួនប្រសិនបើប្រេងឡើងថ្លៃទំនិញរបស់ខ្លួនឡើងថ្លៃតើចិននឹងមានចលនាបែបម៉េចបើសិនបើចិនមានចលនាក្នុងការនាំចូលប្រេងមកវិញអានោះយើងនឹងឃើញវិបត្តិរឿងដែលកំពុងតែកើតឡើងខណៈនេះមានរឿងពីរដែលកំពុងតែកើតឡើងទីមួយគឺការស្នើសុំឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់អ៊ីរ៉ង់តាមរយៈផ្លូវកាត់របស់លោក Donald Trump ទីពីរគឺការបង្ហាញឬក៏ការពមៀនចេញពីសហរដ្ឋអាមេរិករួមទាំងបណ្ដាប្រទេសផ្សេងទៀតបន្ទាប់ពីការកើនឡើងកម្ដៅយ៉ាងខ្លាំងនៅអាស៊ីខាងលិចឬក៏ប្រចាំបពាតែទៅជាមួយនឹងសារចរក្នុងការណែនាំពីការធ្វើដំណើរដែលក្រសួងការបរទេស
ការបរទេសរបស់បណ្ដាប្រទេសច្រើនរួមទាំងសហរដ្ឋអាមេរិកប្រមានអំពីការធ្វើដំណើរទូទាំងពិភពលោករបស់ពលរដ្ឋសហរដ្ឋអាមេរិកសេចក្តីរាយការណ៍នេះវាកំពុងតែធ្វើឲ្យមានការតានតឹងនៅប្រចាំបពាឬក៏ធ្វើឲ្យមានការរំខានខ្លាំងទៅដល់សេដ្ឋកិច្ចរបស់ពិភពលោកមិនមែនតែសហរដ្ឋអាមេរិកទេសូម្បីតែប្រទេសកាណាដាក៏ដំឡើងអំពីហានិភ័យគ្រោះថ្នាក់នៅកម្រិតក្នុងការធ្វើដំណើរទៅប្រទេសនៅប្រចាំបពាឬក៏អាស៊ីអាគ្នេយ៍ឬក៏បណ្ដាប្រទេសមួយចំនួនដែលមានបញ្ហាពាក់ព័ន្ធទៅលើមនោគមនយោបាយផងដែរអញ្ចឹងយើងនឹងឃើញការកាត់ផ្ដាច់បន្ថែមទៅទៀតទៅលើការវិនិយោគរបស់ពិភពលោកវិនិយោគរបស់ពិភពលោកមានការកាត់ផ្ដាច់មនុស្សទុកលុយម្ដុំបន្តិចទុកលុយនៅក្នុងបាំងបំណុលមនុស្សទុកលុយនៅក្នុងធនាគារអាហ្នឹងគឺជារឿងរបស់យើងដែរមិនមែនជារឿងរបស់គេទេហើយបើសិនជាជួបសួរថាមិនក៏ជារឿងរបស់យើងមើលសេដ្ឋកិច្ចនៅក្នុងឆ្នាំ2026មើលចិនទុកលុយរបស់ខ្លួនអឺរ៉ុបនិងសហរដ្ឋអាមេរិកមិនទាន់ទុកលុយរបស់ខ្លួនពេញទីផងពួកគោលនយោបាយនៃការដំណើរតាមការប្រាក់មិនទាន់កើតប៉ុន្តែយើងជួបបញ្ហារួចទៅហើយរឿងដែលសំខាន់បំផុតនោះគឺលោកដូណាល់ត្រាំបានផុសនៅក្នុងបណ្ដាញសង្គម Trust Social របស់គាត់គឺស្នើសុំឲ្យសភាឬក៏ស្នើសុំឲ្យសហរដ្ឋអាមេរិកនឹងចាត់ទណ្ឌកម្មឬក៏ពន្លឿនការដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាបន្ទាន់ទៅលើអ៊ីរ៉ានហើយការដាក់ទណ្ឌកម្មហ្នឹងគឺសហរដ្ឋអាមេរិកនិយាយថាគួរតែដាក់ទណ្ឌកម្មដែលមានស្រាប់ដែលសហរដ្ឋអាមេរិកធ្លាប់ព្រៀងច្បាប់ហើយទៅលើប្រទេសរុស្ស៊ីអញ្ចឹងការដាក់ទណ្ឌកម្មនៅលើប្រទេសរុស្ស៊ីទាំងប្រមាណហ្នឹងគឺយកមកដាក់នៅក្នុងប្រទេសអ៊ីរ៉ានទៅពីព្រោះវាជាផ្លូវខាត់បើសិនបើស្នើសុំឲ្យមានការបង្កើតទណ្ឌកម្មថ្មីវាតែឆ្លងកាត់សភានិងការធ្វើសេចក្តីព្រៀងច្បាប់ថ្មីវាអាចនឹងធ្វើឲ្យមានភាពយឺតយ៉ាវចុះអ្វីទៅដែលយើងកំពុងតែឃើញអំពីទណ្ឌកម្មរបស់សហរដ្ឋអាមេរិកដាក់ទៅលើអ៊ីរ៉ង់ចង់ដាក់ទៅលើអ៊ីរ៉ានប្រសិនបើវាកើតឡើងវាគឺជាការហែកចែកនៅគោលនយោបាយសេដ្ឋកិច្ចនិងគោលនយោបាយរូបិយប័ណ្ណរបស់ពិភពលោកបន្ថែមទៅទៀតពីព្រោះនៅក្នុងគោលនយោបាយនៃការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកទៅលើរុស្ស៊ីនឹងអ្វីដែលខ្លាំងផុតគឺការដករុស្ស៊ីចេញពីប្រព័ន្ធ Swift នៃការផ្ទេរផ្ទាត់លុយទៅលងាយទាំងការធ្វើពាណិជ្ជកម្មរវាងប្រទេសនិងប្រទេសនិងពាណិជ្ជកម្មរវាងឯកជននិងឯកជនរបស់ប្រទេសរុស្ស៊ីរួមជាមួយនឹងការបង្កកទ្រព្យសម្បត្តិផងដែរយើងដឹងអ៊ីរ៉ានមានការបង្កកទ្រព្យសម្បត្តិប៉ុន្តែតើតើជាមួយនឹងការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកទៅលើអ៊ីរ៉ានបន្ថែមទៀតទៅលើធនាគារឬក៏ទៅលើបណ្ដាញក្រុមហ៊ុនឯកជនរួមជាមួយនឹងបណ្ដាញរដ្ឋរបស់ប្រទេសអ៊ីរ៉ានដកចេញពីការផ្ទេរផ្ទាត់ហ្នឹងវាគឺជាទណ្ឌកម្មសេដ្ឋកិច្ចដែលស្ថិតនៅក្នុងកម្រិតធ្ងន់ធ្ងរដែលផ្ដាច់នៅនយោបាយសេដ្ឋកិច្ចរបស់អ៊ីរ៉ានវាជារលកសញ្ញារបស់ពិភពលោកថាសង្គ្រាមចូលដល់ដំណាក់កាលគ្រោះថ្នាក់កាលពីមុនគេវាយចរចាសាំងឬក៏ប្រេងឥន្ធនៈឡើងប្រាវសេដ្ឋកិច្ចរបស់ពិភពលោកស្ថិតនៅក្នុងការបង្រៀនប៉ុន្តែបច្ចុប្បន្ននេះវាទៅជានេះហើយវាទៅជាការពង្រីកសង្គ្រាមហើយការវាយឈានទៅដល់ការដាក់ទណ្ឌកម្មលែងឈានទៅដល់រោគបាត់ឈប់បាញ់ហើយបន្ទាប់ពីការស្លាប់របស់ទាហានសហរដ្ឋអាមេរិកនឹងការបង្ហាញឥទ្ធិពលយ៉ាងខ្លាំងក្លារបស់អ៊ីរ៉ានដែរតាមរយៈការបាញ់មីស៊ីលប៉ាឡេស្ទិកឆ្លងដែនអាកាសទៅលើប្រទេសហ្សកតានីដែលបានវាយប្រហារទៅដល់តំបន់សំខាន់ក៏យើងអាចនិយាយបានថាទីតាំងយោធារបស់សហរដ្ឋអាមេរិកវាជាការបង្ហាញនៅអំណាចឥទ្ធិពលអាវុធរបស់អ៊ីរ៉ានមិនជារឿងសាមញ្ញទេហើយក៏វាជាបង្ហាញពីចំណុចខ្សោយនៃប្រព័ន្ធការពារមីស៊ីលរបស់សហរដ្ឋអាមេរិកដែរនៅទីតាំងយោធានៅក្នុងស្រុកនេះក៏ជាសញ្ញាប្រាប់ឲ្យអ៊ីស្រាអែលនឹងត្រៀមខ្លួនដែរពីព្រោះការវាយប្រហារនៅទីក្រុងអាកាបារបស់ប្រទេសស្រុកនេះគឺវាគៀកអ៊ីស្រាអែលមែនទែនហើយក៏វាជាច្រកចេញចូលជាកំពង់ផែនិងជាច្រកចេញចូលទំនិញតាមសមុទ្រក្រហមដែរវាជាការគម្រាមកំហែងដល់ពាណិជ្ជកម្មណាពាណិជ្ជកម្មរបស់អ៊ីស្រាអែលពាណិជ្ជកម្មរបស់ស្រុកនេះនិងពាណិជ្ជកម្មរបស់ពិភពលោកថ្មីមួយទៀតបន្ទាប់ពីច្រក Hormuz ដូចនេះរឿងដែលយើងទទួលបាននៅក្នុងដើមសប្តាហ៍នៅថ្ងៃច័ន្ទគឺសម្ពាធទៅលើតម្លៃមាសកំពុងតែកើនឡើងប៉ុន្តែតើតើជាមួយនឹងដំណើរមាសនៅក្នុងរយៈពេលយូរកំពុងតែបង្ហាញពីភាពរឹងមាំរបស់តម្លៃមាសដែរនៅពេលដែលសេដ្ឋកិច្ចរបស់ពិភពលោកនឹងដាំក្បាលបន្ថែមទៅទៀតទៅក្នុងវិបត្តិតាមរយៈសង្គ្រាមនេះតម្លៃប្រេងនឹងទំនងជានឹងបង្កើនឡើងទៀតណាហើយសង្វាក់ផលិតកម្មរបស់ពិភពលោកអាចនឹងមានការកាប់ផ្ដាច់ឬក៏បង្កការរំខានដូចនៅក្នុងឆ្នាំ2019-2020បន្តមកទៀតអ្វីដែលយើងនឹងត្រូវជួបគឺការធ្លាក់ចុះនៃតម្រូវការពិភពលោកសកលហើយវិបត្តិអនុទានរបស់ពិភពលោកសកលក៏នឹងខ្លាចទៅជារឿងរងចាំយើងទាំងអស់គ្នាគណៈដែរពលរដ្ឋរបស់ប្រទេសកម្ពុជាឬក៏ពលរដ្ឋតាមបណ្ដាប្រទេសមួយចំនួនទៀតកំពុងតែលង់នៅក្នុងវិបត្តិបំណុលរួចទៅហើយមុនបញ្ចប់វីដេអូនេះយើងចូលទៅដល់តម្លៃ support និង resistance សម្រាប់ប្រិមិត្តទៅលើការជួញដូរមាសនៅក្នុងថ្ងៃនេះសម្រាប់តម្លៃ support របស់មាសប្រសិនបើមាសធ្លាក់ល្អប៉ះបន្តែទៀតប៉ះនៅក្នុងតម្លៃ3990ឬក៏$3,985នៅក្នុង1អោនយើងនឹងឃើញតម្លៃមួយដែលសំខាន់ផុតដែរយើងអាចដឹងថាមាសនឹងបន្តទៅណាគឺ$3,975
នឹង$3,950 ហើយទាបបំផុតគឺ$3,900នៅក្នុងមួយអោនហើយតម្លៃដែលនឹងធ្វើឲ្យមាសធ្លាក់បាក់ទៅផុងទៅកន្លែងមួយទៀតគឺ$3,800តំណងវានឹងវិលចុះវិលឡើងទេសម្រាប់តម្លៃមាសនៅក្នុងពេលបច្ចុប្បន្នពីព្រោះបញ្ហាសង្គ្រាមហ្នឹងក៏គេអាចមើលឃើញអំពីផលចំណេញនៃតម្លៃមាសនៅក្នុងថ្ងៃអនាគតដែរការលក់ចេញនឹងធ្វើឲ្យមានការទិញចូលនៅពេលតម្លៃតែចុះតោសម្រាប់ resistance ឬក៏តម្លៃខ្ពស់បើសិនបើមាសអាចឡើងវាឬក៏មកប៉ះនៅក្នុងតម្លៃ$4,010នៅក្នុងមួយអោនវានឹងបន្តទៅ$4,050នៅក្នុងមួយអោននិង$4,100ឬក៏តម្លៃខ្ពស់បំផុតគឺ$4,200តម្លៃខ្ពស់បំផុតគឺ$4,200សម្រាប់អ្នកជួញដូរមាសនៅក្នុងរយៈពេលខ្លីតែការជួញដូរមាសគួរតែទិញមាសនៅក្នុងតម្លៃរបស់$3,900ឬហើយលក់ចេញនៅក្នុងតម្លៃ$4,100ឬក៏$4,200នៅក្នុងមួយអោនសម្រាប់មាសនៅក្នុងសប្តាហ៍ដែលទើបតែបញ្ចប់នេះគឺមាសធ្លាក់រហូតដល់ទៅ 2.5% នៅក្នុងរង្វង់$4,017នៅក្នុងមួយអោនបើយើងផ្ទៀងផ្ទាត់ជាមួយនឹងការព្យាករណ៍របស់ Wall Street កាលពីសប្តាហ៍មុនគឺត្រឹមត្រូវមាសធ្លាក់ដោយសារតែការភ័យនៅខ្លាចនៅបញ្ហា3ទីមួយគឺការកើនឡើងនៃតម្លៃរបស់ប្រេងដែលប្រេង Brent កើនឡើងលើស$80នៅក្នុង1បារ៉ែលបន្ទាប់ពីភាពតានតឹងបង្កឡើងការបារម្ភពីសន្តិសុខធម្មពលនៅតែបន្តការបដូរប្រាក់ដុល្លារឬក៏តម្រូវការរបស់ប្រាក់ដុល្លារវាទៅជារឿងចាំបាច់របស់បណ្ដាប្រទេសមួយចំនួនដែលនាំចូលប្រេងហើយប្រទេសដែលនាំចូលប្រេងគឺតែជាប្រទេសដែលប្រើប្រាស់មាសច្រើនជាងគេពលរដ្ឋមានតម្រូវការក្នុងការទិញដូរឬក៏ជួញដូរមាសច្រើនជាងគេទាំងលក់រាយនិងលក់ដុំផងដែរនិងរឿងទី1រឿងទី2គឺការបារម្ភពីអតិផរណាទោះបីជា CPI របស់សហរដ្ឋអាមេរិកធ្លាក់មក 3.5% ខុសពីការរំពឹងទុក 3.8 ប៉ុន្តែគេនៅតែបារម្ភពីតម្លៃប្រេងអាចនឹងរុញតម្លៃអតិផរណារបស់សហរដ្ឋអាមេរិកបន្តកើនឡើងដែលធនាគារកណ្ដាលលោក Kevin Moss ក៏ប្រកាសគឺគាត់នឹងរកមធ្យោបាយក្នុងការតម្លើងអត្រាការប្រាក់ឬក៏បំបត្តិអតិផរណាឲ្យតាមតែបានគាត់មិនស៊ូទ្រាំជាមួយនឹងបញ្ហាអតិផរណាទេហើយរឿងទី3ហ្នឹងគឺការតាក់ទាញតាមទិន្នផលនៃបានបំណុលរបស់សហរដ្ឋអាមេរិកមានតាំងពី2ឆ្នាំកើនឡើង 4.17% បានបំណុលរយៈពេល10ឆ្នាំនិង20ឆ្នាំកំពុងតែផ្ដល់ទិន្នផលខ្ពស់ផងដែរអញ្ចឹងការដែលមិនចាំបាច់វិនិយោគទៅទិញបានបំណុលទុកហើយទទួលបានអត្រាការប្រាក់ប្រចាំឆ្នាំបន្តមកវិញលក់ចេញមកវិញហ្នឹងគឺល្អសម្រាប់អ្នកវិនិយោគទូទៅផងដែរពីព្រោះភាពកក់ក្ដៅកំពុងតែបង្កើតឡើងដោយប្រធានធនាគារកណ្ដាលទីផ្សារកំពុងតែរំពឹងទុករហូតដល់ទៅ 56% ដែលធនាគារកណ្ដាលនឹងដំឡើងអត្រាការប្រាក់នៅក្នុងខែកញ្ញានៅក្នុងខែកក្កដានេះមិនដំឡើងទេតែនៅក្នុងខែកញ្ញានឹងដំឡើងការដំឡើងអត្រាការប្រាក់វានឹងធ្វើឲ្យបានបំណុលរបស់សហរដ្ឋអាមេរិកផ្ដល់ផលតាក់ទាញបន្ថែមទៀតប្រាក់ដុល្លារកាន់តែខ្លាំងហើយតាក់ទិនជាមួយនឹងផលចំណេញទៅលើទិន្នផលបានបំណុលនឹងកើនឡើងសម្រាប់តម្លៃមាសនឹងចាប់ផ្ដើមធ្លាក់ការចាប់អារម្មណ៍ច្រើនបងប្អូនអាចទៅផ្ទៀងផ្ទាត់ព័ត៌មានដែលបងប្អូនធ្លាប់បានទទួលពីខ្ញុំពីម្សិលមិញតែ Bank of America ក៏ទូទាយថាមានអាចធ្លាក់នៅក្នុងរង្វង់$3,700នៅក្នុងមួយអោនណាអាតម្លៃហ្នឹងខ្ញុំជំរាបជូនបងប្អូនថាវាតឹងបន្តិចតែតម្លៃដែលវាអាចធូរតែបើសិនបើមាសវាធ្លាក់គឺវាក្រោម$4,000នៅក្នុងមួយអោនវាអាចបន្តទៅ$3,900នៅក្នុងមួយអោនរឿងដែលយើងត្រូវតែរងចាំមើលទៅគឺជាទិន្នន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកអតិផរណាការផ្ដល់សញ្ញាណនៃធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិករួមបន្ថែមទៅនឹងគឺគោលនយោបាយរបស់ធនាគារកណ្ដាលនៅតំបន់អឺរ៉ុបផងដែរតើធនាគារកណ្ដាលនៅអឺរ៉ុបនឹងផ្ដល់សញ្ញាទៅលើការដំឡើងអត្រាការប្រាក់នៅក្នុងខែកញ្ញាដូចគ្នាឬក៏ការកាត់បន្ថយបើសិនបើនៅក្នុងខែកញ្ញាធនាគារអឺរ៉ុបនឹងដំឡើងអត្រាការប្រាក់ដូចគ្នាដែរដូចនឹងសហរដ្ឋអាមេរិកណាអានោះហើយយើងនឹងឃើញដូចដែល Bank of America គាត់បានព្យាករណ៍ថាតែទិនជាមួយនឹងតម្លៃឬក៏តែទិនជាមួយនឹងបញ្ហាមាសអាចនឹងរកសភាពខ្លាំងនៅក្នុងខែសីហានៅក្នុងខែកញ្ញាប៉ុន្តែសម្រាប់ខ្ញុំយល់ថាវាគឺជាការរងសម្ពាធនៅក្នុងរយៈពេលខ្លីទេខ្ញុំឲ្យហេតុផលបងប្អូនដដែលហើយយើងអាចទៅមើលទៅលើការជួញដូរនៅក្នុង comic បន្ថែមទៅទៀតសង្គ្រាមនៅអ៊ីរ៉ានជាមួយនឹងសហរដ្ឋអាមេរិកឬក៏អ៊ុយក្រែនជាមួយនឹងរុស្ស៊ីវានឹងជះផលត្រឡប់មកវិញទៅលើកំសោយនៃការខ្វះខាតលុយរបស់សហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិកចាំបាច់ត្រូវតែមានលុយហើយការមានលុយសហរដ្ឋអាមេរិកមិនអាចប្រមូលត្រឹមតែពន្ធឬក៏សម្ពាធសេដ្ឋកិច្ចឬក៏ពាណិជ្ជកម្មដែលកំពុងតែមានជាមួយនឹងប្រទេសចិនអាចកែប្រែមកប្រសើរវិញតាមរយៈគោលនយោបាយរបស់ធនាគារកណ្ដាលទេអ្វីដែលយើងឃើញមាសកំពុងតែមានរឿងច្រើនក្នុងការកើនឡើងប្រទេសធនាគារកណ្ដាលរបស់សហរដ្ឋកំពុងតែសង្កត់អញ្ចឹងវាត្រឹមតែជាគោលនយោបាយនៅក្នុងរយៈពេលខ្លីប្រសិនបើមានប្រសិទ្ធភាពយើងនឹងឃើញតម្លៃមាសកែសម្រួលនៃការឡើងតម្លៃរបស់វាតែបើសិនវាមិនមានសុវត្ថិភាពទេវាមិនមានប្រសិទ្ធភាពទេយើងនឹងឃើញតម្លៃមាសនឹងប៉ោងទៅក្នុងតម្លៃខ្ពស់ណាមួយតែទៅជាមួយនឹង
គោលនយោបាយមិនច្បាស់លាស់របស់បណ្ដាប្រទេសជុំវិញពិភពលោកនឹងនៅក្នុងស្រុកវានៅតែបន្តទេហើយពិភពលោកស្ថិតនៅក្នុងកំណើនយឺតហើយសេដ្ឋកិច្ចស្ថិតនៅក្នុងភាពឬក៏ស្ថិតនៅក្នុងភាពមិនប្រកបវិជ្ជាបងប្អូនអាចមើលនៅក្នុងសេដ្ឋកិច្ចរបស់ខ្លួនបងប្អូនបានសេដ្ឋកិច្ចនៅក្នុងប្រទេសខ្មែររបស់យើងហ្នឹងគឺវាសាងឡើងដោយសេដ្ឋកិច្ចតាមបណ្ដាប្រទេសដទៃដែលកំពុងតែជួបបញ្ហាមិនសាងឡើងដោយខ្មែរតែម្នាក់យើងមានពីរកត្តាក្នុងនិងកត្តាក្រៅកត្តាក្រៅជាឥទ្ធិពលខ្លាំងយើងខ្លាំងគាត់ពីព្រោះកត្តាក្រៅគឺជាប្រភពលុយដែលនាំចូលមកអានេះគឺជាហេតុផលហើយបើហេតុផលមួយទៀតយើងអាចមើលឃើញបានការជួញដូរនៅក្នុងខែសីហាយើងឃើញមានការបើកការជួញដូរទៅលើកុងត្រាសម្រាប់ថ្ងៃអនាគតនឹងមានរហូតដល់ទៅ23លានអោនអញ្ចឹងនៅក្នុងកុងត្រារយៈពេលខ្លីវានឹងធ្វើឲ្យអ្នកទិញមួយចំនួនណានឹងចាប់ដើមត្រឡប់ចូលមកកុងត្រាហើយគាំពៀនៅតម្លៃមាសដែលអាចធ្វើឲ្យតម្លៃមាសឈរនៅក្នុងរយៈពេលខ្លីណាមួយនៅក្នុងតម្លៃ4200ឬក៏4300 ដុល្លារនៅក្នុងមួយអោនបើបញ្ជាក់ក្នុងពេលបច្ចុប្បន្នគឺ$4,000នៅក្នុងមួយអោនអញ្ចឹងមាសអាចនឹងត្រឡប់មកវិញនៅក្នុងតម្លៃ4200និង$4,300នៅក្នុងមួយអោនមុនពេលដែលតម្លៃរបស់វាកើនឡើងបន្ថែមមិនមែនមានន័យថានៅក្នុងពេលបច្ចុប្បន្នមាសធ្លាក់វាត្រូវតែមាននៅការធ្លាក់រហូតទេអញ្ចឹងបានតែខ្ញុំជំរាបជូនបងប្អូនថាទិញមាសនៅក្នុងតម្លៃសន្សំណាមួយដែលបងប្អូនយល់ថាឃើញថាមាសនឹងបន្តកើនហើយវានឹងចាប់ផ្ដើមកើនបន្ថែមទៅទៀតទៅលើសេដ្ឋកិច្ចអតិផរណាឬក៏ការផលិតរបស់សហរដ្ឋអាមេរិកផ្ទាល់យើងអាចមើលឃើញនៅក្នុងខែមេតាมันមានភាពរឹងមាំប្រហែលទេតែទៅជាមួយនឹងការបញ្ជាទិញតែទៅជាមួយនឹង industry production នៅក្នុងរង្វង់ 5.4% ទេហើយតែទៅជាមួយនឹងអតិផរណា PPI ផ្សេងក៏មិនស្ថិតនៅក្នុងភាពប្រសើរតែកើតឡើងពីគោលនយោបាយរបស់សហរដ្ឋអាមេរិកទាំងស្រុងផងដែរខ្ញុំឲ្យទិសដៅតែទៅជាមួយនឹងតម្លៃមាសនៅក្នុងរយៈពេលដែលខ្ញុំនិយាយថាមាសអាចត្រឡប់មក$4,200ឬក៏$4,300នៅក្នុងរយៈពេលខ្លីគឺ1ទៅ4សប្តាហ៍ប្រសិនបើមាសអាចនៅតែឈរណាលើតម្លៃ$4,000នៅក្នុងមួយអោនប៉ុន្តែបើសិនជាឲ្យរយៈពេលមធ្យមយើងឲ្យដល់ទៅ6សប្តាហ៍ចុះពីព្រោះយើងនឹងទៅដល់ការសម្រេចចិត្តរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកគឺការដំឡើងអត្រាការប្រាក់នៅក្នុងខែកញ្ញាហើយការដំឡើងអត្រាការប្រាក់នោះគឺជាឈ្នាន់មួយទៀតឬក៏ជាស្ថានភាពប្រែប្រួលមួយទៀតដែលវានឹងកើតឡើងបន្ទាប់ពីការដំឡើងអត្រាការប្រាក់តើសហរដ្ឋអាមេរិកអាចទ្រាំទ្រជាមួយនឹងការដំឡើងអត្រាការប្រាក់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកណាអាចទ្រាំទ្រពីការដកសាច់ប្រាក់មានន័យថាការដំឡើងអត្រាការប្រាក់គឺការដកសាច់ប្រាក់ចេញពីប្រព័ន្ធសេដ្ឋកិច្ចឲ្យសាច់ប្រាក់វាមានតិចកាលណាបើសាច់ប្រាក់វាមានតិចតម្លៃឬក៏ការប្រើប្រាស់ការចង់បានការចង់ទិញតំណែងវាធ្លាក់ចុះអញ្ចឹងអតិផរណាវាធ្លាក់ចុះព្រោះតម្រូវការវាលែងសូវមានតំណែងវាច្រើនជាងអតិផរណានេះគឺជារឿងដែលយើងអាចមើលឃើញនៅក្នុងសហរដ្ឋអាមេរិកតែបើយើងមើលទៅរឿងប្រទេសចិនក៏មិនមានកំណើនណាខ្លាំងដោយការរំពឹងទឹកនៃទីផ្សារដែរទីផ្សាររំពឹងថាប្រទេសចិនអាចកើនឡើងរហូតដល់ 4.2% នៅក្នុងឆ្នាំ2026តែបើយើងមើលសន្ទុះទៅគឺអត់ទៅដល់ហ្នឹងទេនៅក្នុងរង្វង់ 3% ជាងនេះនេះគឺជារឿងដែលយើងកំពុងតែឃើញណាហើយកុំគិតថាសង្គ្រាមពាណិជ្ជកម្មបញ្ចប់យើងឃើញយើងទៅតែឃើញថ្មីទេខាងតំបន់អឺរ៉ុបនិងសហរដ្ឋអាមេរិកអ្នកតំណាងគេបានស្នើសុំយើងនិយាយធំប្រទេសកម្ពុជាយើងចោះណាយើងឃើញមានការស្នើសុំច្រើនតែទៅជាមួយនឹងការប្រើផលិតផលនៅក្នុងស្រុកទាំងប្រទេសវៀតណាមមានការរដ្ឋបတ်ខ្លាំងតែការប្រើប្រាស់វត្ថុធាតុដើមនៅក្នុងស្រុកកាលពីឆ្នាំ2000ដើមឆ្នាំ2026យើងឃើញម្ដងហើយនឹងចុងឆ្នាំ2025ឥឡូវហ្នឹងរឹតបន្តឹងទៀតហើយឥឡូវយើងឃើញមានការស្នើសុំមកប្រទេសកម្ពុជាដែរឲ្យយើងទៅទិញសរសៃអំបោះដែលផលិតពីសហរដ្ឋអាមេរិកទៅដើម្បីទទួលបានការអនុញ្ញាតលើកលែងពន្ធច្រើនអានេះយើងស្ដាប់មកដូចសាមញ្ញតែអត់សាមញ្ញវាជាការជួញដូរមួយអញ្ចឹងលោកមកថាមានកិច្ចព្រមព្រៀងនឹងការជួញដូរណាមួយយើងស្នើសុំឲ្យគេជួយទិញយើងណាយើងទិញតំណែងគេច្រើនអត់ទេថាចាប់រួយចុះយើងផ្ដាំគេថាយើងជួយទិញអវ៉ាន់ចាប់រួយគាត់ច្រើនហើយយើងផ្ដាំហ្នឹងបងឯងបើសិនជាខ្វះនេះខ្វះនោះទិញតែខ្ញុំផងទៅពួកខ្ញុំជួយទិញបងឯងច្រើនអញ្ចឹងណាតែយើងអត់បានទៅទិញគាត់ទេហើយយើងគិតថាអាហ្នឹងយើងសាមញ្ញណាចំចុះយើងនឹងឃើញអ្នកហ្នឹងឈប់ឬក៏កាត់បន្ថយការទិញពីផ្ទះយើងដូចគ្នាដែរបើមិនតែយើងមិនងាកទៅប្រើប្រាស់អង្គដូចគ្នាអ្វីដែលកំពុងតែកើតមានគឺវាបែបហ្នឹងអញ្ចឹងជារូបភាពមួយដែលបង្ហាញសូម្បីតែប្រទេសតូចដែលប៉ិនគ្រាប់ល្ងហ្នឹងក៏មានការដណ្ដើមទីផ្សារគ្នាផងដែរនៅក្នុងពេលបច្ចុប្បន្នតាមការចុះផ្សាយរបស់ website Kiko គេមាន14នាក់ដែលមកពីស្ថាប័ន Wall Street ដែលព្យាករណ៍អំពីតម្លៃមាសតែមុនគេព្យាករណ៍ត្រូវអញ្ចឹង14នាក់ហ្នឹងគឺមានតែម្នាក់ទេទោះទាយថាមាសឡើង11នាក់ទោះទាយថាមាសធ្លាក់
គឺស្មើនឹង 79% ម្នាក់ស្មើនឹង 7% ម្នាក់ដែលទាយថាមាសឡើងគឺស្មើ 7% ហើយ11នាក់នោះគឺស្មើ 79% ទោះទាយថាមាសធ្លាក់ក្រៅពីហ្នឹងពីអ្នកទៀតគេទោះទាយថាមាសស្ថិតនៅក្នុង sideways មានតែ 14% ទេតែបើយើងមើលទៅលើតួលេខអ្នកបោះឆ្នោតអ្នកជួញដូរវិញណាអ្នកជួញដូរ forex ជួញដូរ trade អីផ្សេងៗមាន169សំឡេងនៅក្នុងនោះមាន68សំឡេងស្មើនឹង 40% ទោះទាយថាមាសឡើងអញ្ចឹងអ្នកជួញដូរឲ្យមាសឡើងខ្ពស់ជាងហើយតាមពិតអ្នកវិភាគគាត់វិភាគឃើញចេះតាមបច្ចេកទេសនិងព័ត៌មានហើយអ្នកជួញដូរក៏វិភាគទៅហើយគាត់ទិញទៅអញ្ចឹងអ្នកជួញដូរគឺ68សំឡេងស្មើនឹង 40% ដែលមាសឡើងហើយ61សំឡេងស្មើនឹង 36សំឡេងទោះទាយថាមាសធ្លាក់ចុះនិង40សំឡេងស្មើនឹង 24សំឡេងទោះទាយថាមាសស្ថិតនៅក្នុង sideways នេះគឺជាអ្វីដែលគេទូទាយបងប្អូនអាចយកទៅប្រៀបធៀបបានហើយតើតើជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកឬក៏តំបន់អឺរ៉ុបអីផ្សេងៗបងប្អូនអាចមើលតើតើជាមួយយើងមើលទៅលើការសម្រេចចិត្តនៅតំបន់អឺរ៉ុបតើមានការដំឡើងអត្រាការប្រាក់ទេសម្រាប់ខែកក្កដារួមជាមួយនឹងខែធ្នូបន្តមកទៀតគឺរបាយការណ៍តែជាមួយនឹងការអត់ការងារធ្វើរបស់ពលរដ្ឋសហរដ្ឋអាមេរិកហើយនៅក្នុងថ្ងៃសុក្រនោះយើងមានរបាយការណ៍ S&P Global Flash PMI រួមជាមួយនឹងរបាយការណ៍លក់ផ្ទះរបស់សហរដ្ឋអាមេរិកផងដែរដើម្បីយកទៅផ្ទៀងផ្ទាត់នៅទិន្នន័យឬក៏សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលកំពុងជួបប្រទះគ្រប់យ៉ាងនៅលើពិភពលោកឡើងថ្លៃឬក៏មានតុល្យភាពឬក៏មានចលនានៃសេដ្ឋកិច្ចក៏ពឹងផ្អែកមួយផ្នែកធំនៅក្នុងប្រទេសចិនផងដែរឧទាហរណ៍ដូចជាតម្លៃមាសក៏ពឹងផ្អែកទៅលើទីផ្សាររបស់ប្រទេសចិនផ្សារហ៊ុនក៏ពឹងផ្អែកទៅលើទីផ្សាររបស់ប្រទេសចិនតម្លៃ commodity ហាងឆេងផ្សេងៗក៏ពឹងផ្អែកទៅលើទីផ្សាររបស់ប្រទេសចិនដែរនៅពេលដែលប្រទេសចិនគាត់មានសមត្ថភាពពលរដ្ឋរបស់ខ្លួនមានចំណូលសេដ្ឋកិច្ចខ្លាំងណាការចាក់បញ្ចូលលុយចូលទៅក្នុងផ្សារហ៊ុនក្នុងស្រុកការចាក់បញ្ចូលលុយទៅលើការជួញដូរហាងឆេងផ្សេងៗទាំងលោហៈរ៉ែលោហៈប្រាក់ស្ពាន់ឬក៏លោហិនរួមជាមួយនឹងមាសក៏វាមានកំណើនកើនឡើងហើយការចាក់បញ្ចូលលុយចូលទៅក្នុងប្រព័ន្ធផ្សារហ៊ុនអន្តរជាតិដែលធ្វើឲ្យពិភពលោកសម្បូរសមាយក៏មានមួយផ្នែករបស់ប្រទេសចិនក្រៅពីហ្នឹងចិនគឺជាដៃគូពាណិជ្ជកម្មរបស់បណ្ដាប្រទេសរហូតដល់ទៅ120ប្រទេសដែលពឹងផ្អែកអាស្រ័យទៅលើការលក់ទំនិញមួយចំនួនធំជាពិសេសគឺវិស័យកសិកម្មទៅលើប្រទេសចិនណាដូចជាថៃវៀតណាមខ្មែរគឺពឹងផ្អែកទៅលើចិនទោះបីជាយើងនិយាយថាខ្មែរដូចជាមិនសូវលក់កសិកម្មទៅឲ្យចិនច្រើនប៉ុន្តែបើសិនជាតម្រូវការកសិកម្មនៅក្នុងប្រទេសចិនកើនឡើងការទិញវត្ថុធាតុដើមតាមរយៈឈ្មួញថៃតាមរយៈឈ្មួញវៀតណាមពីប្រទេសកម្ពុជាវាធ្វើឲ្យតម្លៃកសិកម្មរបស់ប្រទេសកម្ពុជាមានការកើនឡើងអញ្ចឹងហើយបានជាពិភពលោកបារម្ភទៅលើសេដ្ឋកិច្ចរបស់ប្រទេសចិនហើយបារម្ភខ្លាំងបំផុតនោះគឺហេដ្ឋារចនាសម្ព័ន្ធដែលចិនបានកសាងឡើងវាកំពុងតែនឹងខ្លាយទៅជាភាពធន់នៃសេដ្ឋកិច្ចរបស់ប្រទេសចិនជាការជួយសេដ្ឋកិច្ចរបស់ពិភពលោកតាមរយៈតម្រូវការរបស់ប្រទេសចិនយើងនិយាយអំពីព័ត៌មានពីក្នុងប្រទេសចិនសិនបន្ទាប់ពីយើងបានស្ដាប់រឿងរ៉ាវទាំងអស់នោះអញ្ចឹងយើងឃើញថា GDP នៅក្នុងត្រីមាសទី2របស់ប្រទេសចិនហ្នឹងបានធ្លាក់នៅក្នុងរង្វង់ 4.3% ដែលការសម្រេចបាននៅក្នុងត្រីមាសទី1គឺសម្រេចបានខ្ពស់ណារហូតដល់លោកស៊ីជីនពីងគាត់ផ្អាកក្នុងការអនុម័តគម្រោងមួយចំនួនក្នុងការចាក់បញ្ចូលសាច់ប្រាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចនិងការវិនិយោគមួយចំនួនទៅក្នុងស្រុកផងដែរដែលថារក្សានៅសាច់ប្រាក់ទាំងអស់ហ្នឹងដើម្បីកាត់បន្ថយអនុភាពនៃការចំណាយរបស់រដ្ឋអញ្ចឹងនៅក្នុងត្រីមាសទី1ហ្នឹងគឺប្រទេសចិនសម្រេចបានរហូតដល់ទៅ 5% ហើយការរំពឹងទុកនៃសេដ្ឋកិច្ចរបស់ប្រទេសចិនពេញមួយឆ្នាំតែម្ដងគឺក្នុងចន្លោះ 4.5 ទៅ 5% ប៉ុន្តែនៅក្នុងត្រីមាសទី1ត្រីមាសទី2បូកបញ្ចូលគ្នាបានចេញជាឆមាសទី1នៅក្នុងរង្វង់ 4.7% យើងរាប់ទុកថាវាគឺជា GDP ស្ថិតនៅក្នុងស្ថានភាពល្អប៉ុន្តែស្ថិតនៅក្នុងកំណើនយឺតនៅក្នុងរយៈពេល3ឆ្នាំចុងក្រោយរបស់ប្រទេសចិនបើសិនបើសេដ្ឋកិច្ចឬក៏ GDP របស់ប្រទេសចិនអាចកើនឡើងពីរង្វង់ 5 ទៅ 6% មានការរីកចម្រើនណាហើយបើកើនលើសពី 6% រាប់ទុកថា GDP របស់ប្រទេសចិនជា GDP មួយស្ថិតនៅក្នុងកំណើនលឿនហើយតែបើសិននៅក្នុងរង្វង់ 4 ទៅ 5 គឺសុខភាពល្អប៉ុន្តែมันមានការរីកចម្រើនទេបើមក 3.4 ពី 3 ទៅ 4 វាស្ថិតនៅក្នុងកំណើនយឺតហើយបើក្រោម 3% ស្ថិតនៅក្នុងស្ថានភាពយ៉ាប់យ៉ឺសម្រាប់ប្រទេសចិនGDP ប្រទេសចិននៅក្នុងឆ្នាំ2007មានប្រមាណជា 3.5 trillion ទេប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះគឺមាននៅក្នុងរង្វង់20 trillion ជាងអញ្ចឹងការកើនឲ្យវាខ្ពស់ឲ្យវាច្រើនដោយពេលដែលចិនកំពុងហក់លោតនៅក្នុងរង្វង់ឆ្នាំ2010រហូតដល់2019ណាវាគឺជាស្ថានភាពដែលពិបាកឲ្យចិនសម្រេច
អ្វីដែលយើងឃើញហើយគេបារម្ភខ្លាំងផុតគឺតើទៅជាមួយនឹងកំសោយនៃការចាយវាយរបស់ពលរដ្ឋចិនកម្លាំងទិញគេហៅថាការលក់រាយនៅក្នុងប្រទេសចិនគឺធ្លាក់ក្រោម 1% ធ្លាក់ក្រោម 1% ទីផ្សាររបស់ប្រទេសចិនលែងពឹងទៅលើការទិញនៅក្នុងស្ថានភាពខាងក្នុងហ្នឹងដូចទីផ្សារសហរដ្ឋអាមេរិក 70% GDP ពឹងផ្អែកទៅលើការទិញរាយរបស់ពលរដ្ឋសហរដ្ឋអាមេរិកកម្ពុជា 80% ប្រមាណលើស 80% ហ្នឹងគឺពឹងផ្អែកទៅលើការទិញរាយរបស់ពលរដ្ឋប្រទេសកម្ពុជាដូចគ្នាដែរតែបើសិនទីផ្សារហ្នឹងវាធ្លាក់ចុះគឺវាធ្លាក់ខ្លាំងកាលមុនទីផ្សាររបស់ប្រទេសចិនក៏ពឹងផ្អែកទៅលើការលក់រាយនៅក្នុងសេដ្ឋកិច្ចរបស់ខ្លួនផងដែរប៉ុន្តែបច្ចុប្បន្ននេះចិនកំពុងតែផ្ដោតខ្លាំងឬក៏ពឹងពាក់ខ្លាំងទៅលើការនាំចេញការនាំចេញឧស្សាហកម្មរបស់ប្រទេសចិនហ្នឹងគឺកើនឡើងរហូតដល់ទៅ 5.3% នោះកម្ដៅកើនឡើងកាន់តែខ្លាំងក៏ជាការបារម្ភដែរពីព្រោះនៅសេវិទូទៅគេជឿជាក់ថាចិនពឹងផ្អែកទៅលើការលើទីផ្សារនាំចេញខ្លាំងពេកប្រសិនបើមានការផ្លាស់ប្ដូរណាមួយដែលវាកើតឡើងណាតាមរយៈគោលនយោបាយដែលសហរដ្ឋអាមេរិកឬក៏មានតំបន់ខ្លះកាត់ផ្ដាច់ចិនបានតាមគោលនយោបាយសេដ្ឋកិច្ចអន្តរជាតិរបស់ពិភពលោកក្នុងការប្រកួតប្រជែងគ្នាវានឹងអាចធ្វើឲ្យមហាយៈចិននឹងអាចដួលរលំបានអញ្ចឹងយើងអាចឃើញបានកម្លាំងទិញនៅក្នុងស្រុករបស់ប្រទេសចិនធ្លាក់ចុះហើយការពឹងផ្អែកនាំចេញគឺវាពឹងផ្អែកខ្លាំងខណៈដែលតែទៅជាមួយនឹងវិស័យធំរបស់ប្រទេសចិនហ្នឹងក៏បន្តធ្លាក់ទៅដែរតែទៅជាមួយនឹងអចលនទ្រព្យក៏វាធ្លាក់តែបើនិយាយពីអចលនទ្រព្យងាកមកខ្មែរបើអចលនទ្រព្យចិនមិនឡើងផងគុំរំពឹងថាអចលនទ្រព្យរបស់ប្រទេសកម្ពុជាអាចនឹងឡើងណាយើងត្រូវមើលពីព្រោះអ្នកវិនិយោគលើទីផ្សារអចលនទ្រព្យខ្មែរច្រើនជាងគេទាំងដីកសិកម្មនៅតែបន្តព្រោះនៅការកាន់កាប់ពីជនជាតិវៀតណាមនិងជនជាតិចិនធ្វើការដីនឹងខ្វះមិនបានទេតែទៅជាមួយនឹងការវិនិយោគទៅលើដីឧស្សាហកម្មទៅលើដីពាណិជ្ជកម្មពឹងផ្អែកស្ទើរទាំងសង្ស្រងហើយទៅលើប្រទេសចិនចាការធ្លាក់ចុះនៃអចលនទ្រព្យនៅក្នុងប្រទេសចិននៅផ្នែកឧស្សាហកម្មតែទៅជាមួយនឹងការសាងសង់រួមជាមួយអចលនទ្រព្យនៅតែបន្តទាញសេដ្ឋកិច្ចរបស់ប្រទេសចិនឲ្យស្ថិតនៅក្នុងវិបត្តិទេការបាត់បង់នៅអ្នកវិនិយោគនឹងវាបាត់បង់ពីទាំងអ្នកវិនិយោគនៅក្នុងស្រុករបស់ប្រទេសចិនក៏មានកម្ដៅតិចការវិនិយោគ FDI តែទៅជាមួយនឹងអ្នកវិនិយោគផ្ទាល់ពីបណ្ដាប្រទេសបរទេសផ្សេងៗហ្នឹងក៏ចាប់ផ្ដើមដកចេញពីប្រទេសចិនឬក៏វាងាកមានទាំងដកហើយមានទាំងងាកចេញដកទៅវៀតណាមទៅងាកទៅប្រទេសផ្សេងទៅដូចជាឥណ្ឌាវៀតណាមម៉ាឡេស៊ីថៃហើយមិនក៏រាប់ទៅថៃក៏ជាទិសដៅរបស់គេដែរឧស្សាហកម្មធុនធ្ងន់ដែរតែទៅជាមួយនឹងបច្ចេកវិទ្យាគេមានសមត្ថភាពគ្រប់គ្រាន់គឺបុគ្គលិកជំនាញដែលគេបានបន្តផ្ដាល់ហើយណាជាប្រទេសដែលនៅកណ្ដាលនៅតំបន់អាស៊ានជាច្រកចេញចូលក្នុងការចែកចាយនៅឧស្សាហកម្មធុនធ្ងន់ផងដែរអានោះគឺជាភូមិសាស្ត្ររបស់ប្រទេសថៃរួមជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធយ៉ាងសម្បូរបែបទៅលើផ្លូវដឹកជញ្ជូនទាំងគោកដែនទឹកនិងសមុទ្ររួមទាំងអាកាសផងដែរហ្នឹងគឺជារបស់ប្រទេសថៃអញ្ចឹងអាការវិនិយោគរបស់ប្រទេសចិនគឺវាធ្លាក់ចុះខ្លាំងមិនថា FDI និងការវិនិយោគផ្ទាល់ខ្លួនហើយតើទៅជាមួយនឹងគោលនយោបាយផ្ទៃក្នុងដែលគេកំពុងតែបារម្ភខ្លាំងគឺតើទៅជាមួយនឹងវិបត្តិធម្មពលដែលកំពុងតែកើតមាននៅក្នុងពេលបច្ចុប្បន្នទោះបីជាចិនកាត់បន្ថយការនាំចូលប្រេងរហូតដល់ទៅ5លានបារ៉ែលនៅក្នុងមួយថ្ងៃស្ទើរតែ 45% នៃការនាំចូលធម្មតារបស់ខ្លួនគឺគាត់និយាយថាវាគ្រាន់តែជាយុទ្ធសាស្ត្ររបស់ប្រទេសចិនដើម្បីកុំឲ្យមានផលប៉ះពាល់ទៅលើថ្លៃដើមផលិតខ្លាំងដែរបើកាលណាបើថ្លៃដើមផលិតកាន់តែខ្លាំងឡើងកាន់តែខ្ពស់ការប្រកួតប្រជែងរបស់ប្រទេសចិនកាន់តែពិបាកពួកចិនបច្ចុប្បន្នកំពុងតែពឹងផ្អែកទៅលើការនាំចូលអញ្ចឹងសេដ្ឋកិច្ចរបស់ប្រទេសចិនបច្ចុប្បន្នជាមួយផ្នែកធំនៃសេដ្ឋកិច្ចរបស់ពិភពលោកលុយរបស់ចិនដែលអាចនឹងចាក់ចូលតាម commodity ហាងឆេងតាមចលនាទ្រព្យតាមផ្សារហ៊ុនតាមតំបន់ពាណិជ្ជកម្មឬក៏ការចាយទៅលើការទិញរាយទាំងឡាយបូករួមជាមួយនឹងវិស័យកសិកម្មយើងនឹងឃើញថាប្រទេស120ប្រទេសដែលកំពុងតែពឹងពាក់ប្រទេសចិនណាមិនថាពឹងពាក់ទៅលើការរកស៊ីជាមួយគ្នាពឹងពាក់ទៅលើកម្ចីឬក៏ពឹងពាក់ទៅលើជំនួយពីប្រទេសចិននឹងស្ថិតនៅក្នុងកំណើនយឺតដោយដែលប្រទេសចិនកំពុងតែជួបប្រទេសដូចគ្នាផងនេះគឺជាអ្វីដែលខ្ញុំជម្រាបជូនបងប្អូនហើយសូមបញ្ជាក់បន្តិចណាចិនក៏ជាមួយផ្នែកនៃ commodity តែទៅជាមួយនឹងតម្លៃមាសប្រាក់ហាងឆេង copper ផ្សេងៗដែរប្រជាជនចិនធ្លាក់សាច់ប្រាក់រត់មិនសូវគ្រប់គ្រាន់ក៏តម្លៃហាងចេញទាំងអស់ហ្នឹងវារត់ខ្សោយទៅតាមនឹងដូចគ្នាស្របពេលខ្លះក៏ឆ្លើយនឹងសំណួររបស់ប្រិយមិត្តតែតើតើជាមួយនឹងការរីកចម្រើនឥឡូវគេឃើញប្រទេសថៃនិងប្រទេសវៀតណាមកំពុងតែ
អភិវឌ្ឍខ្លួនឲ្យខ្លាយទៅជារដ្ឋាភិបាល AI ណាដែលប្រទេសវៀតណាមចាយលុយប្រមាណជា 2,000 លានហើយប្រទេសថៃចាយលុយប្រហែលជា 1.8 លានក្នុងការបណ្ដុះបណ្ដាលឬក៏រៀបចំប្រទេសខ្លួនឲ្យខ្លាយទៅជាប្រទេស AI ហើយមានទទួលបានការវិនិយោគសំណួរសួរថាចុះអាហ្នឹងវាមានប្រយោជន៍អីទៅខ្ញុំឲ្យហេតុផលចំណេញទៅមួយសិនណាឧទាហរណ៍ថាថៃក៏ចាយលុយ 2,000 លានវៀតណាមក៏ចាយលុយ 2,000 លានយ៉ាងនិយាយ 2,000 លានស្មើអញ្ចឹងទៅវាគឺជារំបត់នៃការវិនិយោគដែលគេអាចមើលឃើញការចំណេញដែលជួយឲ្យប្រទេសថៃនិងប្រទេសវៀតណាមនឹងទទួលបានកំណើន GDP កើនឡើងប្រហែលជា10ទៅ 12% វៀតណាមអាចកើនឡើងពីចន្លោះ14ទៅ 15% តាមរយៈការវិនិយោគនៅផ្នែក AI រៀបចំប្រទេសរបស់ខ្លួនហ្នឹងហើយទាញស្រោកបើយើងគិតពីគេនិយាយពីប្រាក់ចំណូលជាលុយហ្មងណាព្រោះយើងជួយចិត្តស្ដាប់ចំនួនលុយហើយខ្មែរយើងបើនិយាយពីចំនួនលុយតួលេខយើងអាចស្ដាប់បានលឿនអញ្ចឹងគេវិនិយោគ 2,000 លានហ្នឹងប្រទេសហ្នឹងទាំងពីរហ្នឹងប្រហែល 2,000 លានអាចទាញចំណូលបានប្រហែលជា 42,000 លាន Visitor ដែលស្មើនឹង GDP របស់យើងទាំងមូលណាតាមរយៈការវិនិយោគ 2,000 លានរបស់គេហ្នឹងគឺអាចទាញចំណូលមកវិញបានប្រហែលជា 40,000 លានជាងក្នុងបណ្ដាប្រទេសទាំងពីរអស់ហ្នឹងនេះយើងបានឃើញរឿងតួលេខទី1គឺប្រទេសទាំងពីរមានបំណងក្នុងការវិនិយោគទៅលើវិស័យ AI ហើយបានចាយលុយរបស់ខ្លួនដើម្បីបណ្ដុះបណ្ដាលបង្កើតច្បាប់ AI ដូចជាការបណ្ដុះបណ្ដាលធនធានមនុស្សបរិយាមនុស្សចេះប្រើ AI ចូលក្នុងវិស័យបច្ចេកវិទ្យាហើយក៏មានច្បាប់ទាក់ទងជាមួយនឹងការគ្រប់គ្រងសិលធម៌នៃការប្រើបញ្ញាសិប្បនិម្មិតនឹងដែរថានៅក្នុងប្រទេសថៃអាចប្រើបញ្ញាសិប្បនិម្មិតនឹងប៉ុណ្ណាវាត្រូវតាមគោលការណ៍របស់អ្នកវិនិយោគដែលគេចង់វិនិយោគនៅក្នុងប្រទេសថៃឬក៏នៅក្នុងប្រទេសវៀតណាមឬក៏បណ្ដាប្រទេសផ្សេងៗគឺត្រូវតែមានមនុស្សដែលមានធនធានយល់ដឹងពីបច្ចេកវិទ្យាទាក់ទងជាមួយនឹង AI បញ្ញាសិប្បនិម្មិតមានអានឹងហើយត្រូវតែមានច្បាប់នៅក្នុងការគ្រប់គ្រងទៅលើការប្រើប្រាស់បញ្ញាសិប្បនិម្មិតដែលគេចាយលុយ 2,000 លានហើយគេរំពឹងថានឹងមានក្រុមហ៊ុនធំៗមកវិនិយោគនៅក្នុងប្រទេសគេដែលធ្វើឲ្យប្រទេសគេនឹងមានប្រភពចំណូលរហូតដល់ទៅ40,000 លានជាងតាមការវិនិយោគ 2,000 លានហើយបងប្អូនសួរថាហេតុអីគេទៅវិនិយោគនោះហើយមានអ្នកខ្លះគាត់ឆ្ងល់ទៀតគាត់ថ្មីតែម្ដងចុះអានឹងមានន័យថាម៉េចទៅខ្ញុំជំរាបជូនថាចេះវាអត់សម្លាយទេនៅពេលដែលយើងនិយាយអំពីការដណ្ដើមទីផ្សារការងារដណ្ដើមពិភពលោកណាយើងរៀងនៅក្រោយគេបន្តិចសូម្បីតែ digital live ពហុឬក៏គេហៅថាភាវូនីយកម្មដូច digital ក៏យើងដើរក្រោយគេដែរយើងចេះតែប្រើ social media ទេប៉ុន្តែបើសិននៅបណ្ដាប្រទេសផ្សេងដូចនៅក្នុងប្រទេសថៃនៅក្នុងប្រទេសវៀតណាមហ្នឹងគេមានច្បាប់របស់គេតាំងតែងគេទាញប្រភពចំណូលពីសម័យ digital របស់គេហ្នឹងបានយ៉ាងរលូនទាំងវិស័យរដ្ឋទាំងវិស័យឯកជនហ្នឹងទៅគេមានដល់ e-commerce របស់គេទៀតមានការលក់ដូររបស់គេនៅក្នុងប្រទេសវៀតណាមគេមានជីងជើងហើយគេមានអីផ្សេងហ្នឹងទៅនៅក្នុងប្រទេសថៃគេមាន e-commerce platform ធំៗដែលធ្វើឲ្យប្រទេសពលរដ្ឋរបស់គេអាចលក់អាវ៉ាន់នៅក្នុងស្រុករបស់ពួកគេដោយមិនប្រឈមមុខជាមួយនឹងហានិភ័យយើងពឹងផ្អែកទៅលើ Facebook លក់ណាយើងនៅក្នុង social media digital life ក៏ដើរអត់ទាន់គេដែរអានេះយើងអត់និយាយទលំទលាយទៅលើការជួយនៅក្នុងវិស័យឯកជនឬក៏ជួយនៅក្នុងវិស័យរដ្ឋផងយើងនិយាយតែពីរឿង e-commerce មួយក៏យើងឃើញឆ្ងាយជាងគេដែរតែពេលយើងទៅដល់ AI ទៅយើងហៅថាឆ្ងល់ទៀតហើយពេលតាក់ទងអីដើម្បីឲ្យវាបាត់ឆ្ងល់យើងក៏និយាយបែបទ្រុសបែបក្មេងបឋមទៅតាក់ទងពីមុនយើងនៅក្នុងសម័យ digital តាក់ទងជាមួយ digital live ណាយើងមានការបង្កើតជា POS លក់អាហ្នឹងប្រហែលជាបងប្អូនពិបាកយល់QR រឿងអីពិបាកយល់ឥឡូវយើងនិយាយថាមាននៅក្នុងនោះគឺ e-platform តាក់ទងជាមួយនឹង e-commerce ណាបងប្អូនស្គាល់ថាបើស្គាល់ Alibaba បើស្គាល់ហ្នឹងយើងយល់តិចអញ្ចឹងនៅពេលដែលប្រទេសគេបានកសាងហេដ្ឋារចនាសម្ព័ន្ធ digital ហើយគេអាចលក់ទាំងនៅក្នុងស្រុកនិងក្រៅស្រុកហើយវាជួយសម្រួលបង្កើតឱកាសការងារដល់ពលរដ្ឋរបស់គេទៀតពលរដ្ឋដែលរស់ស៊ីក្រៅប្រព័ន្ធលក់តំណែងហ្នឹងទៅនៅក្នុងប្រព័ន្ធក្តីក្រៅប្រព័ន្ធគេលក់តំណែងឆ្លងក្រៅស្រុកទៅហើយសិស្សនិស្សិតដែលគាត់រៀនផ្នែកបច្ចេកវិទ្យាឬក៏សិស្សនិស្សិតដែលរៀននៅសាកលវិទ្យាល័យគាត់អាចមានការងារច្រើនតាមរយៈការបង្កើតការងារតាមរយៈ digital life ឥឡូវដូចគ្នាដែរតើទៅជាមួយនឹងសម័យ AI ដូចគ្នាដែរសម័យ AI គឺជាសម័យមួយដែលនឹងស្រូបទាញមនុស្សស្រូបទាញឱកាសការងារហើយស្រូបទាញនៅចំណូលធំដល់បណ្ដាប្រទេសដែលគាត់ចាប់ឱកាសនឹងបានអញ្ចឹងហើយបានជាវៀតណាមនិងប្រទេសថៃហ្នឹងគាត់ត្រូវការវិនិយោគអានោះគឺគាត់បដិបដាយុវជនរបស់គាត់ហ្នឹងតាមរយៈការបង្កើតនៅសាលាបង្កើតនៅច្បាប់តាក់ទងជាមួយនឹងការគ្រប់គ្រង AI បន្ទាប់មកទៀតបើសិនជាគាត់មានបុគ្គលិកជំនាញតាក់ទងជាមួយនឹង AI ថាអ្វីទៅកើតឡើងគឺក្រុមហ៊ុនធំដែលនៅបរទេសដែលយើងមានឃើញមាន Microsoft Nvidia ឬក៏ AW ឬក៏ Google ហ្នឹងគាត់ចាប់ផ្ដើមវិនិយោគគាត់ចាប់ផ្ដើមទៅបើកក្រុមហ៊ុន data center នៅក្នុងបណ្ដាប្រទេសទាំងអស់ហ្នឹងគឺវៀតណាមហើយជាមួយនឹងប្រទេសថៃសំណួរសួរហេតុអីក៏ក្រុមហ៊ុនទាំងអស់ហ្នឹងទៅបើក data center
នៅក្នុងប្រទេសវៀតណាមឬក៏ប្រទេសថៃខ្ញុំសូមនិយាយជាភាសាខ្មែរអធិស្ឋានសំទោសមិញគឺមជ្ឈមណ្ឌលរក្សាទិន្នន័យក្នុងប្រទេសវៀតណាមនៅក្នុងប្រទេសថៃបងប្អូនត្រូវចងចាំថា AI ដែលយើងប្រើរាល់ថ្ងៃហ្នឹងគឺជាផលិតផល AI ដែលយើងរាល់ថ្ងៃគឺជាផលិតផលអញ្ចឹងការផ្ដល់សេវាកម្មដែលលឿនបំផុតហើយស្របច្បាប់ខណៈដែលបណ្ដាប្រទេសផ្សេងៗក៏កំពុងតែរឹតត្បិតជាមួយនឹងច្បាប់សន្តិសុខជាតិក្នុងការទាញទិន្នន័យរបស់ប្រជាពលរដ្ឋគេហ្នឹងគេទាមទារឲ្យបណ្ដាក្រុមហ៊ុនធំៗកសាងហេដ្ឋារចនាសម្ព័ន្ធ AI ឬក៏បង្កើតមជ្ឈមណ្ឌល Data Center មជ្ឈមណ្ឌលផ្ទុកទិន្នន័យនៅក្នុងប្រទេសគេតែម្ដងដើម្បីការពារសុវត្ថិភាពអញ្ចឹងអ្នកដែលប្រើប្រាស់ចំនួនមនុស្សដែលប្រើប្រាស់ AI កាន់តែច្រើនក្រុមហ៊ុនធំៗហ្នឹងក៏ទទួលបានផលប្រយោជន៍កាន់តែច្រើនពីតាមរយៈការប្រើប្រាស់ AI អានេះយើងអត់រាប់ពីក្រុមហ៊ុនតូចៗដែលគាត់អង្គុយសរសេរ POS ឬក៏គាត់បង្កើត Cloud បង្កើត Chatbot ឬក៏បង្កើតកម្មវិធីលក់ផ្សេងនៅលើបណ្ដាញ AI ទាំងអស់ហ្នឹងផងអានេះយើងនិយាយតែពីក្រុមហ៊ុនធំឬក៏ការវិនិយោគអាហ្នឹងគឺជាទំនិញហើយក៏គឺជាកន្លែងដែលបង្កើតឱកាសការងារធំផងដែរដែលបណ្ដាប្រទេសជុំវិញពិភពលោកគាត់ប្រុងប្រយ័ត្នឬក៏ជាមុខរបរទាន់សម័យសម្រាប់យុវជនឬក៏សម្រាប់ប្រទេសដែលមានភាពជឿនលឿនតែធ្វើការនៅហ្នឹងបានប្រាក់ខែច្រើនឥឡូវខ្ញុំសរុបឲ្យបងប្អូនងាយយល់បន្តិចទៅគេលោកតែស្ដាប់ទៅវាបែកស្ទឹងហូរស្ទឹងព្រោះអាហ្នឹងវាថ្មីសម្រាប់យើងទាំងអស់គ្នានៅពេលដែលយើងដើរអត់តដូចយើងព្យាយាមបញ្យល់ចាស់ថាគេលក់ផលិតផលទៅលើ Facebook ក៏ចំណេញអីចឹងទៅខ្ញុំបញ្យល់បងប្អូនម្ដងទៀតបច្ចុប្បន្នប្រទេសថៃនិងប្រទេសវៀតណាមសរុបឲ្យបងប្អូនណាប្រទេសថៃនិងប្រទេសវៀតណាមកំពុងតែព្យាយាមអភិវឌ្ឍខ្លួនទៅជាប្រទេសដែលគ្រប់គ្រងដោយ AI ឬក៏មានបច្ចេកវិទ្យា AI ជឿនលឿនដែលខ្លួនបានវិនិយោគរហូតដល់ទៅ 2000 លានប្រហែលជា 2000 លាននៅក្នុងបណ្ដាប្រទេសទាំងហ្នឹងដើម្បីបណ្ដុះបណ្ដាលយុវជនគេហៅថាជាធនធានឬក៏ជាកម្មករជំនាញម្ដងទៀតដើម្បីបណ្ដុះបណ្ដាលយុវជនដើម្បីក្លាយជាធនធានឬក៏ជាកម្មករជំនាញនៅលើវិស័យ AI ទាំងវៀតណាមនៅទាំងប្រទេសថៃក្រៅពីហ្នឹងក៏បង្កើតនៅច្បាប់មូលដ្ឋានច្បាប់ក្នុងការគ្រប់គ្រង AI ដែរដើម្បីឲ្យវាត្រូវការលក្ខន្តិកៈរបស់ក្រុមហ៊ុនអញ្ចឹង AI ហ្នឹងវាមានពីររឿងដែលអាចទាញចំណូលដោយទៅដល់រដ្ឋាភិបាលរបស់បណ្ដាប្រទេសហ្នឹងទី1គឺការវិនិយោគដោយក្រុមហ៊ុនធំពីព្រោះបច្ចុប្បន្ននេះការរឹតបន្តឹងនៃការប្រើប្រាស់ AI តើទៅជាមួយនឹងអធិបតេយ្យភាពនិងសន្តិភាពរបស់ប្រទេសណាវាចាប់ផ្ដើមកើតមានហើយអញ្ចឹងបើសិនជាថៃបើសិនជាវៀតណាមមានច្បាប់តើទៅជាមួយនឹងការគ្រប់គ្រង AI ត្រឹមត្រូវមានកម្មករជំនាញមានយុវជនដែលមានជំនាញទៅលើផ្នែកបច្ចេកវិទ្យាឬក៏បញ្ញាសិប្បនិម្មិតហ្នឹងវាអាចនឹងតាក់ទាញក្រុមហ៊ុនធំលើលោកដូចជា NVIDIA ដូចជា Microsoft Google AWS ឲ្យមកវិនិយោគនៅក្នុងប្រទេសគេអញ្ចឹងនៅពេលដែលវិនិយោគយើងនិយាយអំពីទំហំតួលេខលុយនៃការចាក់ចូលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ក្រុមហ៊ុនធំៗទាំងអស់ហ្នឹងគឺជាតួលេខពាន់លានដុល្លារដែលយកមកបង្កើតយកមកទិញម៉ាស៊ីនចូលយកមកបង្កើតហេដ្ឋារចនាសម្ព័ន្ធជាការវិនិយោគដូចយើងវិនិយោគហាងកាហ្វេរោងចក្រឧស្សាហកម្មហ្នឹងគឺយកមកទាំងអស់ចូលទៅក្នុងសេដ្ឋកិច្ចរបស់គេណាមានថាទាញលុយចូលក្នុងសេដ្ឋកិច្ចគេមិនត្រឹមតែទាញលុយបរទេសចូលក្នុងសេដ្ឋកិច្ចគេទេគឺបង្កើតមួយទៀតគឺឱកាសការងារអានឹងយើងនិយាយប្រយោជន៍ឲ្យងាយយល់ណាគឺបង្កើតឱកាសការងារដល់សម្បើមសម្រាប់ពលរដ្ឋរបស់គេជាពិសេសគឺយុវជនរបស់គេដែលកំពុងតែរៀនដែលកំពុងតែមានជំនាញស្រាប់ហើយឬក៏យុវជនដែលបានបណ្ដុះបណ្ដាលស្រាប់ហើយប្រាក់ហ្នឹងគឺមិនមែនប្រាក់ខែតិចតួចទេដូចវៀតណាមណាវៀតណាមបច្ចុប្បន្នកំពុងតែងាកចេញពីវិស័យកាត់ដេរហើយព្រោះប្រាក់ខែវាតិចតួចគេព្យាយាមងាកទៅវិស័យតាក់ទងជាមួយនឹងឧស្សាហកម្មធំឬក៏បច្ចេកវិទ្យាដូចចិនលែងរកស៊ីលើកដឹកជញ្ជូនឥឡូវទៅតារាងការងារសហរដ្ឋអាមេរិកតាក់ទងជាមួយសេវាកម្មគឺប្រកួតប្រជែងvới AI អញ្ចឹងប្រាក់ខែហ្នឹងវាខ្ពស់ធ្វើឲ្យចំណូលសេដ្ឋកិច្ចឬក៏ចំណូលរបស់ពលរដ្ឋរបស់គេហ្នឹងវាកើនខ្លាំងទៀតណាគេអានេះគឺជាចំណូលផ្ទាល់ដែលបានតាមរយៈការវិនិយោគ AI អាហ្នឹងគឺជាផលប្រយោជន៍ចំបើនិយាយពីផលប្រយោជន៍ក្នុងការជំរុញសេដ្ឋកិច្ចរបស់ប្រទេសទាំងពីរឬក៏ប្រទេសដែលប្រើ AI ហ្នឹងគឺស្ថិតនៅក្នុងកម្រិតខ្ពស់ដូចក្នុងពេលបច្ចុប្បន្នដែលយើងប្រើ digital យើងប្រើប្រព័ន្ធទំនើបក្នុងការគ្រប់គ្រងណាយើងមាន POS ឬក៏មាន digital life ក្នុងការបង្កើតភាពងាយស្រួលអញ្ចឹងទៅការបន្ថយការចំណាយរបស់រដ្ឋាភិបាលការប្រើប្រាស់មនុស្សផលិតផលរបស់ AI ដូចជា chatbot ដែលយើងត្រូវតែប្រើឲ្យបង់លុយហ្នឹងវានឹងបង្កើតជា chatbot ក្នុងការឆ្លើយតបសំណួរសម្រាប់មន្ទីរពេទ្យឬក៏រៀបចំប្រព័ន្ធការងារវិភាគបើសិននិយាយពីមន្ទីរពេទ្យហ្នឹងយើងនិយាយវិភាគតាំងពីការគ្រប់គ្រងម៉ោងពេលវេលាទៅការរបស់ពេទ្យម៉ោងការវិភាគពីជំងឺរបស់អ្នកជំងឺការគ្រប់គ្រង
បដិបត្តិការផ្សេងៗបើយើងនិយាយពីវិស័យឯកជន AI គឺយកទៅគ្រប់គ្រងប្រព័ន្ធស្តុកការគណនាការបញ្ជូនបង្កើនការលក់និយាយទៅធ្វើឲ្យប្រទេសហ្នឹងឬក៏រដ្ឋហ្នឹងខ្លាចជារដ្ឋទំនើបហើយកាលណាបើរដ្ឋហ្នឹងជារដ្ឋទំនើបប្រទេសដែលទំនើបដែលកំពុងតែរស់ស៊ីវាមកវិនិយោគអញ្ចឹងបើគេនឹកឃើញពីរឿងលីសៃរិចពុនគេនឹកឃើញប្រទេសមួយដែលមិនស្ូវទំនើបទៅតែបើគេនិយាយពីប្រទេសមួយដែលកំពុងតែមានភាពទំនើបហើយមានធនធានហើយស្រាប់អញ្ចឹងទៅណាឬក៏មានចំណេះដឹងហើយស្រាប់គេទៅវិនិយោគនៅប្រទេសតែទំនើបហ្នឹងអញ្ចឹងបងប្អូនយល់ទេណាយល់អាចយល់បានគំតែយល់ទេណាព្រោះអានេះថ្មីបើយល់អ្នកបញ្យល់នេះខ្លាចនិយាយទៅវាទៅមុខទៅក្រោយមែននិយាយយ៉ាងសារទៅមុខទៅក្រោយដោយការបរៀននៅក្នុងថ្នាក់បែបហ្នឹងដែរសរុបរួមអញ្ចេះទៀតខ្ញុំនិយាយតែពីរឿងការងារមួយទៀតណានៅពេលដែលគេចង់វិនិយោគអីមួយណាក្រុមហ៊ុនធំគេមើលទៅលើកម្មករជំនាញអញ្ចឹងណាហើយ AI នេះវិស័យ AI នេះចំណេះដឹងវិស័យ AI ហ្នឹងក៏ដូចជាកម្មករជំនាញដែរហើយវាគឺជាទីផ្សារការងារដែលមានប្រាក់ខែខ្ពស់និងទាមទារឲ្យមានចំណេះដឹងចំណេះជំនាញពិតប្រាកដអញ្ចឹងសម្រាប់បណ្ដាប្រទេសផ្សេងដែលគេដឹងថាអាហ្នឹងគឺជាទីផ្សារការងារដែលមានតម្លៃប្រាក់ខែខ្ពស់គេតែងតែអភិវឌ្ឍប្រទេសរបស់គេតែងតែអភិវឌ្ឍធនធានរបស់គេឲ្យឈ្មោះឲ្យចាប់បានឱកាសទីផ្សារបែបហ្នឹងបានទើបជួយសេដ្ឋកិច្ចរបស់គេឲ្យរីកចម្រើនហើយចុះហើយទៅខ្ញុំនិយាយរឿងនេះរឿងនេះប្រហែលជាអ្នកខ្លះគិតថាអត់ប្រយោជន៍រឿងអត់ប្រយោជន៍នេះនៅក្នុងម៉ោងពេលវេលានៃតារាងតម្លៃមាសខ្ញុំគ្រាន់តែចង់ដាស់តឿនបងប្អូនថាគេដើរដល់ AI ហើយហើយ AI សូម្បីតែតើទៅជាមួយនឹងការប្រើនៅក្នុងសភាវុធសង្គ្រាមឬក៏បាញ់គ្នាក៏គេប្រើ AI ដែររដ្ឋរបស់គេដើរដល់ AI ហើយយើងនៅមិនទាន់ប្រើ Facebook យើងមិនទាន់ប្រើ social media គ្រប់ជ្រុងផងហើយ e-commerce ដែរគេជួយដូរក្នុងសេដ្ឋកិច្ចនេះគេលោតទៅដល់បច្ចេកវិទ្យាថ្មីអស់ហើយយើងនៅខាងក្រោយគេឆ្ងាយណាស់យើងនៅខាងក្រោយគេឆ្ងាយណាស់ណាយើងនៅតែ AI តែដល់ជាមួយនឹងវីដេអូខ្លីៗអង្គុយមើលសើចជាមួយ AI ហាហ្នឹងខ្ញុំនិយាយលេងទេណាបងប្អូនគឺអ្វីដែលខ្ញុំចង់ជម្រាបជូនបងប្អូនគឺការតន់ដើរតាមតន់សម័យយើងនៅក្រោយគេឆ្ងាយណាស់ខំប្រឹងបន្ថែមទៅទៀតហើយសំបីតែវិស័យអប់រំណាប្រព័ន្ធសិក្សាអប់រំមួយចំនួនខ្ញុំអត់និយាយនៅក្នុងស្រុកខ្មែរនៅតាមបណ្ដាប្រទេសមួយចំនួនគេចាត់ទុកថាហួសសម័យហើយពីព្រោះតម្រូវការនៃការទីផ្សារគេសិក្សានៅក្នុងកម្មវិធីសិក្សាឬក៏ប្រព័ន្ធអប់រំថ្មីហើយបើសិនមិននិយាយពីប្រទេសចិនប្រទេសវៀតណាមគេដាក់បញ្ចូល AI ទៅចូលក្នុងថ្នាក់មូលដ្ឋានរបស់គេបដាហើយសំបីតែប្រទេសឥណ្ឌាដែលបងប្អូនតែងនិយាយឃើញថាប្រទេសឥណ្ឌាក្រនេះអីចឹងណាប៉ុន្តែការអភិវឌ្ឍឥណ្ឌាវាបែងចែកជាពីរបច្ចេកវិទ្យាឥណ្ឌាហ្នឹងគឺវាដើរខ្លាំងឥណ្ឌាខ្លាំងពីសម័យបុរាណបែបម៉េចបច្ចេកវិទ្យាណាវិទ្យាសាស្ត្ររបស់ឥណ្ឌាពីសម័យបុរាណបែបម៉េចសម័យបច្ចុប្បន្នឥណ្ឌានៅតែខ្លាំងចឹងអ្នករកឃើញនឹងអ្នកវេះកាត់មនុស្សតពងគាត់ចេញពីឥណ្ឌាទេណាបងប្អូនវិស័យពេទ្យចេញពីឥណ្ឌាចេញពីពួកព្រាហ្មណ៍ទេណាអញ្ចឹងបើបងប្អូនជឿវាយក្នុងនេះបន្តិចទៅវាយនៅក្នុងGoogle មើលបន្តិចទៅឬក៏ AI សួរ Gemini ChatGPT របស់បងប្អូនបន្តិចទៅក៏បានដែរអញ្ចឹងគេដើរដល់ឆ្ងាយហើយយើងខំប្រឹងណាស្ដាប់ព័ត៌មានមាសផងស្ដាប់ព័ត៌មានអាកាសដើរឆ្ងាយរបស់គេផងនៅក្នុងកំឡុងឆ្នាំ2023បើចាំខុសខ្ញុំឃើញជនជាតិបរទេសមួយដែលគាត់បច្ចុប្បន្នមានសញ្ជាតិខ្មែរហ្នឹងក៏បានចេញវីដេអូមកក្រាបរំលឹកទៅប្រជាពលរដ្ឋខ្មែរតែទៅជាមួយនឹងចំនួនប្រជាជនណាក៏បានផ្ដាំផ្ញើថាយើងកុំបង្កើតនៅអរិយភាពឬក៏កំហឹងខឹងស្អប់បំភ្លេចចោលនៅប្រវត្តិសាស្ត្រជាមួយនឹងប្រទេសជិតខាងកើតវៀតណាមទៅពួកចំនួនប្រជាជនគេច្រើនណាស់ហើយចំនួនប្រជាជនយើងតិចអាហ្នឹងគឺជាអ្វីដែលគេបានមកប្រាប់យើងណាយើងក៏អរគុណគេដែរតែទៅជាមួយនឹងបំណងល្អនិងសន្តិភាពនេះខ្ញុំផ្សារភ្ជាប់នឹងរឿងថ្មីទៀតហ្នឹងក៏យើងឃើញមានការជជែកវែកញែកច្រើនខ្លាំងតែទៅជាមួយនឹងចំនួនប្រជាជនចំនួនអ្នកប្រាជ្ញក៏តេតិនជាមួយនឹងចំណេះដឹងរាប់តាំងពីស្ថាបនៈផ្សេងណាប៉ុន្តែមែនតើអានឹងគឺជាប្រព័ន្ធនៅពេលដែលមានការផ្លាស់ប្ដូរប្រព័ន្ធណាមួយដែលរដ្ឋគាត់ចង់ផ្លាស់ប្ដូរតាមរយៈថ្នាក់ដឹកនាំទៅយើងនឹងឃើញរូបភាពផ្សេងហ្នឹងទៅដូចជាតំបន់ដែលបងប្អូនកំពុងតែឃើញហ្នឹងគឺគួរស្រូវនៅក្នុងកំឡុងឆ្នាំ2007 2008
គួរស្រូវនេះគឺស្ងប់ស្ងាត់ហើយបើយើងបន្តដំណើរពីខេត្តកណ្ដាលទៅដល់តាកែវគឺស្ងាត់តែមែនតើតែបច្ចុប្បន្នវាមានការរីកចម្រើនអានេះគឺនិយាយជំរាបជូនណាគឺចាក់ទៅជាមួយនឹងប្រព័ន្ធហើយនឹងស្ថិរភាពនៃការអភិវឌ្ឍប្រទេសយើងលើកតំបន់គួរស្រូវនឹងមកនិយាយបន្តមកទៀតចាំយើងបកទៅរឿងរបស់យើងនៅក្នុងឆ្នាំ1950និងក្នុងឆ្នាំ1960តែកាលនោះប្រជាជនយើងមានតែ5.7 លានអ្នកទៅ6 លានអ្នកទេហើយបើយើងមើលប្រជាជនថៃគឺ27 លានអ្នកច្រើនជាងខ្មែរ5ដងហើយបើយើងមើលទៅវៀតណាមគឺ32 លានអ្នកច្រើនជាងខ្មែររហូតដល់ទៅ6ដងហើយតែក៏ពេលនោះខ្មែរខ្លាំងថៃខ្សោយវៀតណាមខ្សោយវាតើទៅជាមួយនឹងស្ថិរភាពនយោបាយភូមិសាស្ត្ររួមជាមួយនឹងប្រព័ន្ធនៃការដឹកនាំជាតិតែអញ្ចឹងណាបើយើងប្រៀបធៀបគ្រាន់ថាប្រទេសទាំងតូចចំនួនមនុស្សតិចមនុស្សមានកំសោយច្រើនព្រោះកំសោយច្រើនហ្នឹងគឺផ្លាស់ប្ដូរបានគេដូរប្រព័ន្ធមួយពុបគឺផ្លាស់ប្ដូរដូច Facebook ផ្លាស់ប្ដូរអ្នកមាននិងអ្នកក្រនៅក្នុងស្រុកខ្មែររបស់យើងណាផ្លាស់ប្ដូរជីវភាពការផ្លាស់ប្ដូរប្រព័ន្ធមួយដែលគេហៅថាហេដ្ឋារចនាសម្ព័ន្ធ Digital កាលពីមុនយើងមានហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ពីផ្លូវណាទៅផ្លូវណាទៅដូចអ្នកនៅមហាខ្ញូងហួសព្រៃពោលតិចហ្នឹងគេធ្វើសាងសង់ផ្លូវហ្នឹងស្រុកស្រីសុធនហ្នឹងយើងឃើញសេដ្ឋកិច្ចរបស់ប្រជាជនតែថ្មីផ្សេងតែហ្នឹងគឺការផ្លាស់ប្ដូរប្រព័ន្ធគាត់តែប្រព័ន្ធទូទាក់នេះគុណមួយផងគួរស្រូវនេះបើសិនជាស្ថានភាពសេដ្ឋកិច្ចរបស់យើងល្អស្ថិរភាពនយោបាយរបស់យើងល្អហើយបន្តទៅថ្ងៃអនាគតណាឆ្នាំ2050និយាយថាប្រជាជនយើងមានប្រមាណជា30 លានអ្នកជាងណាស្របពេលដែលរដ្ឋាភិបាលគាត់លើកពលានយន្តហោះមកដាក់នៅកន្លែងហ្នឹងផងហើយមានសំណង់និងមានគោលនយោបាយក្នុងការអភិវឌ្ឍកន្លែងហ្នឹងបើមិនមានបញ្ហាមិនមានអរិយភាពទៅលើនយោបាយផ្ទៃក្នុងទេយើងអាចនឹងឃើញតំបន់ហ្នឹងរួមជាមួយនឹងខេត្តកណ្ដាលស្ទឹងរួមជាមួយនឹងតាកែវគឺអចលនទ្រព្យគឺកើនឡើងខ្លាំងសម្រាប់អ្នកដែលគាត់មានលុយគេអាចទិញអចលនទ្រព្យនៅក្នុងកណ្ដាលក្រុងដែលជាអចលនទ្រព្យមានហាងចេញហើយស្រាប់ដែលជាកន្លែងអាជីវកម្មទិញដូរលក់លក់បានដើម្បីចិញ្ចឹមខ្លួនគេឬក៏លក់យកចំណេញសម្រាប់អ្នកដែលគាត់មិនមានថវិកាគាត់ទៅទិញនៅតាមទីក្រុងនៅក្នុងថ្ងៃអនាគតគាត់ទិញថ្ងៃអនាគតគាត់ទិញតំបន់គួរស្រូវហួសគួរស្រូវទៅនៅក្នុងរយៈពេល10ឆ្នាំ20ឆ្នាំដើម្បីទទួលបានភោគផលអាហ្នឹងគឺអ្វីដែលយើងឃើញថាតំបន់មួយឬក៏កន្លែងមួយតំបន់មួយដែលវាអាចរីកចម្រើនបានវាអាស្រ័យទៅលើស្ថិរភាពនយោបាយនៅក្នុងស្រុកហើយនឹងការផ្លាស់ប្ដូរប្រព័ន្ធហើយចុះពេលដែលស្ថិរភាពកើតឡើងហើយការផ្លាស់ប្ដូរប្រព័ន្ធតើប្រជាជននៅតំបន់ទាំងអស់ហ្នឹងត្រូវតែមានចំណេះដឹងទាំងអស់ឬក៏បែបម៉េចវាសរុបមកគឺប្រព័ន្ធណាដូចខ្មែរយើងងាកទៅប្រទេសខ្មែររបស់យើងនៅក្នុងឆ្នាំ1950ដល់ក្នុងឆ្នាំ1960ឬក៏ទសវត្សរ៍50ទៅទសវត្សរ៍60គេហៅថាសម័យសង្គមរាជនិយមខ្មែរខ្លាំងវៀតណាមខ្សោយហើយបើយើងនិយាយពីប្រទេសរបស់យើងនៅក្នុងកំឡុងពេលនោះប្រជាជនទៅ6 លានអ្នកជាងទេ5.7 ទៅ 6 លានអ្នកដោយខ្ញុំជំរាបតួលេខនៅមុនហ្នឹងថៃ27 លានអ្នកច្រើនជាងយើង5ដងវៀតណាម32 លានអ្នកច្រើនជាងយើងរហូតដល់ទៅ6ដងអញ្ចឹងសំណួរសួរថាហេតុអីក៏ពេលហ្នឹងយើងរឹងមាំបើយើងមានគោលគំនិតគ្រាន់តែមានគោលគំនិតថាប្រទេសទូចមិនអាចរីកចម្រើនឬក៏អ្នកប្រាជ្ញតិចមិនអាចរីកចម្រើនបានណាអាហ្នឹងគឺជាផ្នែកគំនិតមួយដែលมันខុសទេតែក៏មិនទាំងអស់ដែរព្រោះការផ្លាស់ប្ដូរប្រព័ន្ធឬការដឹកនាំប្រទេសមួយវាចេញពីមនុស្សមួយក្រុមតូចទេមនុស្សដែលដាក់ផែនការបន្ទាប់មកគេជ្រើសរើសមនុស្សដែលអនុវត្តផែនការមានមនុស្សដែលអនុវត្តផែនការគឺមានមនុស្សដែលទទួលផលនៃផែនការអញ្ចឹងទៅរដ្ឋមួយដែលបង្កើតមកបានណាឬក៏ប្រទេសថៃវាកើតចេញមកពីការបង្កើតតូចមកមិនកើតមកថៃធំប៉ុណ្ណឹងយកតែម្ដងទេហើយរដ្ឋមួយដែលដួលរលំក៏ដួលរលំនៅពេលដែលកំពុងតែឡើងខ្លាំងផងដែររដ្ឋមួយដែលដួលរលំគឺនៅដួលរលំនៅពេលដែលកំពុងតែឡើងខ្លាំងដែររបបរុស្ស៊ីដូចគ្នាដែរនៅពេលដែលនៅពីទូចគឺมันនេះទេมันមានការដួលរលំធ្ងន់ទេនៅពេលដែលឡើងខ្លាំងទៅក៏ដួលរលំដូចគ្នាដែរវាស្ថិតនៅក្នុងការប្រកួតប្រជែងខ្ពស់អញ្ចឹងទៅសម័យទសវត្សរ៍50 60ប្រទេសកម្ពុជារីកចម្រើនបានដោយសារកត្តាពីរធំគឺនយោបាយកម្ពុជាដើរក្បួននយោបាយទៅនយោបាយនិងសន្តិភាពខណៈដែលប្រទេសថៃនិងប្រទេសវៀតណាមពេលនោះគឺមានសង្គ្រាមអាំរ៉ៃថៃគឺមានសង្គ្រាមនៅក្នុងផ្ទៃក្នុងបើទោះបីជាមិនមានសង្គ្រាមធំដុំប៉ុន្តែបើនិយាយពីការធ្វើរដ្ឋប្រហារនិងការប៉ះទង្គិចយោធានោះវាកើតចេញញឹកញាប់ពីទ័ពយោធារបស់រដ្ឋនិងទ័ពយោធារបស់ទ័ពប្រៃតែយើងអាចមើលរឿងថៃបានវាលេងញឹកញាប់ទេហើយបើសិនបើវៀតណាមគឺមានសង្គ្រាមរ៉ាំរ៉ៃហើយសង្គ្រាមវៀតណាមនឹងហើយដែលធ្វើឲ្យការចងចាំឬក៏ជាតិនិយមរបស់ខ្មែរនឹងមានការនឹកឃើញដល់វៀតណាមឬខឹងវៀតណាមច្រើនជាងថៃពេលដែលវៀតណាមណាមានសង្គ្រាមរ៉ាំរ៉ៃផ្ទៃក្នុងរវាងខាងជើងកុម្មុយនីសដឹកនាំដោយហូជីមិញហើយនឹងខាងត្បូងតែគ្រប់គ្រងដោយសហរដ្ឋអាមេរិកនោះគឺពេលហ្នឹងគឺ
ជាពេលវេលាដែលវៀតណាមចាក់បញ្ចូលមនោគមត្រជាក់ចូលទៅក្នុងទឹកដីរបស់ប្រទេសកម្ពុជានៅពេលដែលហេតុអីក៏ខ្មែរស្អប់វៀតណាមច្រើនខ្លាំងជាងស្អប់ថៃគំនុំថ្មីគឺគំនុំថ្មីរបស់ថ្មីតែតែមានរសជាតិដិតជាងរបស់ចាស់អាគំនុំថ្មីហ្នឹងឯងដែលទាញឲ្យប្រទេសកម្ពុជាធ្លាក់ពីសម័យរុងរឿងត្រឹមរយៈពេល10ឆ្នាំក្រោមស្នាដៃរបស់បរមកោដ្ឋព្រះសម្ដេចព្រះសីហនុទសវត្ស50និង60ដែលពេលហ្នឹងយើងខ្លាំងទាំងប្រព័ន្ធអប់រំយើងខ្លាំងទាំងហេដ្ឋារចនាសម្ព័ន្ធដែលយើងមានកំពង់ផែទឹកជ្រៅដល់ចាំបាច់ពឹងផ្អែកឆ្លងកាត់តាមទន្លេមេគង្គដែលកន្លងមកយើងបាត់បង់ទឹកដីកម្ពុជាក្រមណាចាំបាច់ឆ្លងកាត់វៀតណាមទៅបេនគរអីទេយើងធ្វើពាណិជ្ជកម្មសកលតែម្ដងការបង្កើតរោងចក្រវិនិច្ឆ័យកដាស់ស្នុកកែវស៊ីម៉ង់នៅកពតដំឡើងរថយន្តដែលយើងឃើញរថយន្តដែលយើងធ្លាប់បានឃើញនេះគឺខ្មែរគឺមានទាំងអស់អញ្ចឹងយើងមានពលរដ្ឋដែលមានចំណេះដឹងយើងមានហេដ្ឋារចនាសម្ព័ន្ធដែលតភ្ជាប់ពីស្រែទៅក្រុងហើយពីប្រទេសខ្លួនឯងទៅពិភពលោកអានឹងគឺជាអ្វីដែលខ្មែរមានស្របជាមួយនឹងធនធានដែលខ្មែរនោះហើយការដែលយើងអាចធ្វើទៅបាននោះគឺដោយសារតែយើងដើរនយោបាយត្រូវយើងមានប្រព័ន្ធត្រូវហើយយើងមានសន្តិភាពដែលកាលនោះសូម្បីតែសង្ឃបរិយនៅតែមករៀនសូត្រជាមួយយើងទេអញ្ចឹងអានឹងគឺជាស័ក្តិសិទ្ធិរស់នៃភាពរីកចម្រើនរបស់ប្រទេសកម្ពុជាដែលកាលពីនោះណាយើងរីកចម្រើននៅក្នុងពេលវេលាដែលយើងនៅតូចដីយើងក៏តូចស្រែយើងក៏តូចប៉ុន្តែយើងមានសេដ្ឋកិច្ចនិងមានស្ថិរភាពនៃសន្តិភាពជាមួយនឹងគោលនយោបាយទេតែខ្មែរយើងបច្ចុប្បន្ននេះគឺវាប្រែប្រួលហើយយើងមានគំនុំថ្មីជាមួយនឹងផ្លូវលំហូជីមិញអ្នកខ្លះស្គាល់ផ្លូវលំហូជីមិញផ្លូវហូជីមិញដែលវៀតណាមខាងជើងគាត់ប្រើនយោបាយត្រជាក់បង្ក្រាបត្រជាក់ដែលធ្វើឲ្យកម្ពុជាផ្លាស់ប្ដូរអំពីគោលនយោបាយសន្តិភាពចូលទៅក្នុងគោលនយោបាយឬក៏ចូលទៅនយោបាយផ្ទៃក្នុងមួយដែលធ្វើឲ្យយើងធ្លាក់ចូលជ្រៅហើយរងផលប៉ះពាល់ផ្លូវរំដែលបង្កើតដោយវៀតណាមខាងជើងឬក៏កុម្មុយនីសហូជីមិញរាប់ទុកថាកម្ពុជាគឺជាអ្នកមានគុណសម្រាប់រដ្ឋបាលរបស់ហូជីមិញនៅក្នុងពេលបច្ចុប្បន្នដែលបង្កើតស្ថានភាពសេដ្ឋកិច្ចដែលតភ្ជាប់ពីរតនគិរីមណ្ឌលគិរីក៏ចេះស្វែងរៀងជាដង្ហើមសេដ្ឋកិច្ចគ្រប់គ្រងយោធារបស់ប្រទេសវៀតណាមនឹងឯងដែលធ្វើឲ្យវៀតណាមខ្លួនឯងនឹងមានអធិបតេយ្យភាពលើទឹកដីរបស់ខ្លួនឲ្យវាយឈ្នះទៅលើវៀតណាមខាងត្បូងដែលពឹងពាក់ឬក៏ដែលពឹងផ្អែកទៅដោយសហរដ្ឋអាមេរិកគោលនយោបាយរបស់យើងការជិះជ្រៃរបស់យើងវាធ្វើឲ្យស្ថិរភាពសន្តិភាពរបស់យើងបាត់បង់ហើយសូម្បីតែស្ថិរភាពនយោបាយសេដ្ឋកិច្ចរបស់យើងក៏មានផលប៉ះពាល់ដែរការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកដើម្បីរំដោះទាហានរបស់ខ្លួនដែលឈរជើងតាមបណ្ដោយព្រំដែនប្រទេសកម្ពុជានៅក្នុងឆ្នាំ1969និងឆ្នាំ1973អានោះគឺជាការហែកចែកផ្លូវគ្នារវាងសន្តិភាពរបស់ប្រទេសកម្ពុជានិងវិស័យសេដ្ឋកិច្ចនយោបាយសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាតាមរយៈសង្គ្រាមត្រជាក់របស់វៀតណាមដែលយើងនិយាយថាហេតុអីក៏ខ្មែរខឹងវៀតណាមជាងថៃហើយធ្វើសង្គ្រាមជាមួយថៃជាងវៀតណាមវាគឺជាគំនុំថ្មីដែលបច្ចុប្បន្នក្មេងក្រោយនេះប្រហែលជាស្អប់ថៃជាងវៀតណាមក៏ថាបានដែរព្រោះយើងមានគំនុំថ្មីបន្ថែមទៅទៀតហ្នឹងទៅអញ្ចឹងប្រវត្តិសាស្ត្រវាបានបង្ហាញយើងយ៉ាងច្បាស់ថាប្រទេសមួយរីកចម្រើនវាអាស្រ័យលើប្រព័ន្ធដែលមានប្រព័ន្ធល្អទៅលើប្រព័ន្ធនយោបាយសេដ្ឋកិច្ចរួមជាមួយនឹងប្រព័ន្ធអប់រំរួមជាមួយនឹងការកសាងហេដ្ឋារចនាសម្ព័ន្ធទាំងអស់ហើយមានមនុស្សតិចទេដែលធ្វើការទាំងអស់ហ្នឹងណាដែលដាក់ទៅមានមនុស្សតិចមួយក្រុមតិចដែលបង្កើតឡើងសម្រាប់បង្កើតផែនការមេបន្តមកក៏មានក្រុមមនុស្សអនុវត្តនៅផែនការទាំងអស់ហ្នឹងហើយមានក្រុមមនុស្សដែលទទួលផលដោយពលរដ្ឋដែលនៅគួរស្អីអញ្ចឹងគឺជាអ្នកទទួលផលនៃការអនុវត្តប្រព័ន្ធឬក៏អនុវត្តគោលនយោបាយនៃការអភិវឌ្ឍសេដ្ឋកិច្ចសារនេះមិនមែនទៅបន្លប់ការយល់ដឹងរបស់អ្នកណាមួយទេហើយខ្ញុំគ្រាន់តែចង់ជំរាបជូនបងប្អូនថាចំនួនមនុស្សវាមិនមែនជាបញ្ហាប៉ុន្តែប្រព័ន្ធនៃការទម្លាក់ចុះនឹងទិសដៅនៃការទម្លាក់ចុះនឹងការរក្សាស្ថិរភាពរួមជាមួយសន្តិភាពរបស់ប្រទេសវាជាខ្នងបង្អែកធំក្នុងការដែលឲ្យយើងអាចរើសបំប្រាស់ឬក៏អាចឲ្យយើងមានភាពរីកចម្រើនបានអញ្ចឹងទៅដោយថៃវាកសាងប្រទេសរបស់វាឡើងបន្ទាប់ពីសេដ្ឋកិច្ចឬក៏ស្ថិរភាពរបស់វាមានភាពប្រសើរទេវៀតណាមក៏កសាងប្រទេសរបស់វាឡើងបន្ទាប់ពីការបញ្ចប់សង្គ្រាមផ្ទៃក្នុងរបស់ខ្លួនដែរយើងគឺជាអ្នករងគ្រោះតាមសង្គ្រាមត្រជាក់របស់វៀតណាមអញ្ចឹងទៅហើយការលើកឡើងរបស់អ្នកជំនាញណាផ្សេងក៏លើកឡើងក៏មិនកំណត់ថាគាត់លើកឡើងខុសគាត់លើកឡើងត្រូវគាត់លើកគាត់ថានៅក្នុងពេលខ្លះយើងត្រូវដឹងថាអ្នកខ្លះគាត់ចង់ផ្អែកនៅលើផ្នែកណាមួយធំអញ្ចឹងដើម្បីគោះដាស់រំជួយឲ្យអ្នកស្ដាប់ហ្នឹងគាត់យល់គាត់ទទួលស្គាល់ការពិតហើយគាត់មើលឃើញការពិតហើយប្រឹងប្រែងអញ្ចឹងទៅ
អាហ្នឹងគឺគំនិតរបស់គាត់មើលឃើញថាកន្លែងហ្នឹងខ្សោយអញ្ចឹងទៅប៉ុន្តែអ្នកខ្លះទៀតគាត់មើលឃើញកន្លែងផ្សេងអញ្ចឹងណាហើយគំនិតខុសគ្នាមិនមែនមានថាសត្រូវផ្សេងគ្នាពីព្រោះតែយើងឆ្លងកាត់សង្គ្រាមជជែកច្រើនពេកវាចេះតែយល់ឃើញថាមនុស្សដែលនិយាយពីគំនិតខុសគ្នាគឺសត្រូវផ្សេងគ្នាទទួលយកគំនិតរបស់គេមកពិចារណាហើយកែលម្អបញ្ចេញគំនិតថ្មីឬក៏ធ្វើការតស៊ូមតិជាមួយគ្នាណាពីព្រោះពេលខ្លះរឿងចេះទូកមួយលិចទូកមួយលិចមានប្រហោងច្រើននៅក្នុងលើទូកហ្នឹងអ្នកយើងមើលឃើញប្រហោងរបស់យើងវាធំអញ្ចឹងទៅគេមើលឃើញប្រហោងដែលនៅកន្លែងគេអង្គុយហ្នឹងវាធំទៅអញ្ចឹងមានប្រហោងច្រើនទៀតអញ្ចឹងអាការសម្រេចចិត្តក្នុងការខ្ទប់ប្រហោងទូកកុំឲ្យលិចធ្លាយវាធ្វើឲ្យមនុស្សពីរនាក់ហ្នឹងមនុស្សពីរក្រុមហ្នឹងគាត់យល់ឃើញថាគួរតែទប់ខាងនេះទប់ខាងនោះតែពិតមនុស្សពីរក្រុមគួរតែស្វែងយល់ពីគ្នាហើយចែកគ្នាធ្វើការត្រឹមត្រូវទើបបិទខ្ទប់ប្រហោងទូកលិចហ្នឹងកុំឲ្យវាលិចបានតែរវល់តែឆ្លោះគ្នារឿងប្រហោងទូកថាត្រូវបិទប្រហោងទូកណាមួយប្រហោងទូកអញធំជាងប្រហោងទូកឯងទូជាងអង្គចាប់ហើយកុំឆ្លោះគ្នាកុំបែកបាក់សាមគ្គីគ្នាកុំយល់ឃើញថាគំនិតរបស់យើងវាត្រូវទាំងអស់ហើយក៏កុំយល់ឃើញថាគំនិតរបស់គេខុសទាំងអស់ខ្មែរมันមានឯកភាពគ្នាទៅលើការឲ្យធម្មជាតិនៃគំនិតមានការឆ្លងគ្នាទេខ្មែរតែងតែច្រើនគំនិតអ្នកនេះចោលមួយចំនួនណាខ្មែរមួយចំនួនធំណាច្រើនគំនិតអ្នកនេះចោលហើយក៏យល់ឃើញថាគំនិតរបស់ខ្លួនយើងវាត្រូវដែរគ្រួសារមួយអាចទៅមុខបានយើងនិយាយទៅតាមគ្រួសារតើតែឪពុកខ្លះគាត់ចេះបោះបង់ចោលគំនិតខ្លះដើម្បីទៅតាមគំនិតអ្នកផ្សេងហ្នឹងទៅឬក៏គ្រួសារមួយអាចជួបជុំគ្នាបានតើតែមានការពិភាក្សាមិនមែនដាច់ណាស់មិនមែនដាច់ថាគំនិតរបស់មេគ្រួសារឬក៏គំនិតរបស់អ្នកនេះត្រូវអ្នកនោះត្រូវគឺពិភាក្សាអំពីផលលំបាករៀងខ្លួនយើងបបួលគេហែទឹកថាគួរតែហែទឹកបាន10គីឡូតាមពិតគេធាត់គេមានជាតិគេមានខ្លាញ់ច្រើនហែយ៉ាងច្រើនណា3គីឡូតែបើយើងពិភាក្សាគ្នាហែ3គីឡូយើងត្រូវហែទៅកន្លែងណាសម្ចតកន្លែងណាជប់កន្លែងណាប្រហែលទីហែបន្តទៀតទៅវាសម្រេចបាន10គីឡូតែបើសិនជានាំគេហែទាំងគេធាត់អញ្ចឹងបើគាត់จะលងទឹកដែរនេះគឺជាអ្វីដែលចូលរួមទេកុំឲ្យមានការយល់ច្រឡំថាខ្ញុំកំពុងតែនិយាយពីអីណាយើងនិយាយអំពីប្រទេសយើងប៉ុណ្ណឹងមិនមែនថាយើងអស់ឱកាសទេយើងនៅមានឱកាសច្រើនណាយើងនៅមានឱកាសទៀតឱកាសហ្នឹងគឺចេញពីអ្នកណាគឺចេញពីអ្នកដែលកំពុងស្ដាប់ខ្ញុំនឹងឯងនិងអ្នកដទៃទៀតដែលមិនបានស្ដាប់ខ្ញុំឯងដែលគេស្រឡាញ់ជាតិហើយគេដឹងថាវិធីណាគួរតែធ្វើដើម្បីតែមានរឿងល្អសម្រាប់ប្រទេសជាតិមិនមែនកើតចេញពីអ្នកដែលកំពុងតែរាំច្រៀងពេលដែលទាហានស្លាប់ឬក៏មិនមែនកើតចេញពីអ្នកដែលកំពុងតែបន្តភាពសប្បាយរីករាយរបស់ខ្លួនដល់ពេលដែលទឹកដីវាបាត់បង់ហើយចាក់ចម្រៀងជាងដំឡងគេរាល់ថ្ងៃថៃនោះវាស៊ីសន្តិភាពស៊ីទឹកដីអស់មួយផ្នែកអញ្ចឹងទៅកំពុងតែកាន់កាប់ខ្មែរមួយចំនួនណាមួយចំនួនតូចអញ្ចឹងទៅឬក៏មួយចំនួនមធ្យមខ្លួនឯងហ្នឹងក៏មិនផ្ដល់សន្តិភាពផ្លូវចិត្តដល់អ្នកកាន់ទុករឿងបាត់បង់ទឹកដីឬក៏ផ្ដល់សន្តិភាពទៅដល់គំនិតអ្នកកំពុងតែសង្ហោយគិតអំពីទឹកដីចាបាសរាល់ថ្ងៃចាំដល់សៅអញ្ចឹងទៅចាំដល់សៅអញ្ចឹងទៅម៉ោង10ជាងមិនបិទអញ្ចឹងទៅអត់ដឹងគាត់ទៀតអីអញ្ចឹងយើងឃើញណាអញ្ចឹងណាមនុស្សដែលកំពុងតែចាក់បាសសបាយរីករាយហ្នឹងបើសិនបើមានប្រព័ន្ធក្នុងការអោបប្រព័ន្ធក្នុងការគ្រប់គ្រងគាត់បានល្អគាត់មិនបានទៅចាក់បាសអញ្ចឹងកើតទេចាក់ពឹបមានបលិសមានអីគាត់មកអនុវត្តគោលការណ៍គោលនយោបាយច្បាស់លាស់ណាមនុស្សហ្នឹងនឹងត្រង់របៀបដោយមិនចាំបាច់មានចំណេះដឹងទេមិនអាចមានចំណេះដឹងច្រើនព្រោះប្រព័ន្ធហ្នឹងវាធ្វើឲ្យគាត់មានចំណេះដឹងតែម្ដងនេះគឺជាអ្វីដែលខ្ញុំអាចជម្រាបជូនបងប្អូនបាននៅក្នុងថ្ងៃទី20 ខែ 7 ឆ្នាំ 2026រាល់ការលើកឡើងរបស់ខ្ញុំគ្រាន់តែជាទស្សនៈបុគ្គលមិនមែនជានិន្នាការនយោបាយឬក៏ទស្សនៈរបស់អង្គការលេខចាត់តាំងឬក៏អង្គការជួញដូរមាសណាមួយនោះទេសូមទទួលព័ត៌មានហើយផ្ទៀងផ្ទាត់នៅព័ត៌មានដែលបងប្អូនទទួលបានសូមអរគុណសូមជម្រាបលា